ខ្ញុំគណៈអាត្មាភាពសូមនមស្ការចំពោះព្រះករណាគុណម្ចាស់គ្រប់ព្រះអង្គទីគោរពសក្ការៈនិងសូមនមស្ការចំពោះព្រះករណាបដិជ្ជគុណសង្ឃបាលោកគឺមុនណាដែលព្រះអង្គមានពេលវេលាចូលរួមជជែកពិភាក្សាគ្នារឿងបញ្ហាលោកជេមសុកបានពូលអ៊ូតសរសើររដ្ឋាភិបាលថាមានមេត្តាធម៌ចំពោះកម្មកករកម្មការនីចំណាក់ស្រុកហើយខ្ញុំគណៈអាត្មាទាំងពីរព្រះអង្គនឹងធ្វើការជជែកពិភាក្សាគ្នាដេញដោលរឿងនេះសម្រាប់រាត្រីថ្ងៃទី24ត្រូវនឹងថ្ងៃអាទិត្យខែកុម្ភៈឆ្នាំ2019នេះប្រធានបទនេះយើងលើកមកពិភាក្សាគឺក្នុងគូលបំណងដើម្បីទាញចំណាប់អារម្មណ៍ឲ្យញាតិញោមបានយល់អំពីកតបកិច្ចរបស់រដ្ឋាភិបាលនិងសិទ្ធិក្នុងការទទួលបានលិខិតបទដ្ឋាននានារបស់ប្រជាពលរដ្ឋខ្មែរគ្រប់រូបសូមចម្រើនពរបញ្ជាក់ថាពលរដ្ឋខ្មែរគ្រប់រូបមានសិទ្ធិគ្រប់គ្រាន់ក្នុងការទទួលបានឯកសារមូលដ្ឋានតាមផ្លូវច្បាប់ហើយធានាដោយច្បាប់យ៉ាងតិចមានលិខិតបទដ្ឋានយ៉ាងតិច3ដែលពលរដ្ឋខ្មែរប្រុសស្រីអាចទទួលបានហើយរដ្ឋាភិបាលមានករណីយកិច្ចត្រូវបំពេញផ្ដល់ជូនពលរដ្ឋរបស់ខ្លួនឲ្យខាងតែបានទី1ពេលដែលកើតចាប់បដិសន្ធិមានកំណើតនៅលើទឹកដីកំណើតរបស់គាត់គាត់មានសិទ្ធិទទួលបានអត្រានុកូលដ្ឋានឬក៏សម្បត្តិកំណើតទី2គាត់មានសិទ្ធិចុះឈ្មោះនៅក្នុងបញ្ជីគ្រួសារគាត់មានសិទ្ធិទទួលបានបញ្ជីគ្រួសារក្រោយពីគាត់បែកគ្រួសារឬក៏រៀបអាពាហ៍ពិពាហ៍ទី3គាត់មានសិទ្ធិទទួលលិខិតអត្តសញ្ញាណប័ណ្ណណាអត្តសញ្ញាណប័ណ្ណបញ្ជាក់អំពីសញ្ជាតិរបស់ខ្លួនហើយទី4គឺដើម្បីឲ្យស្របទៅនឹងតម្រូវការពិភពលោកដែលគេទាមទារគឺលិខិតឆ្លងដែនហៅភាសាអង់គ្លេសថា passport លិខិតបទដ្ឋានទាំង4នេះរដ្ឋាភិបាលត្រូវផ្ដល់ឲ្យប្រជាពលរដ្ឋទៅតាមកតាបកិច្ចរបស់រដ្ឋដែលអភិបាលរក្សាពលរដ្ឋរបស់ខ្លួនមិនមែនរដ្ឋាភិបាលមានមេត្តាទេមិនមែនរដ្ឋាភិបាលមានគុណធម៌ចំពោះពលរដ្ឋទេប៉ុន្តែពលរដ្ឋទេដែលត្រូវមានសិទ្ធិទទួលហើយរដ្ឋាភិបាលដែលធ្វើជាអ្នកបម្រើពលរដ្ឋគឺមានសិទ្ធិគ្រប់គ្រាន់ក្នុងការប្រគល់និងបំពេញករណីយកិច្ចតាមសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋម្ចាស់ប្រទេសរីឯការលើកឡើងរបស់បុគ្គលជេមសុកដែលក្រោយពីហ៊ុនសែនបញ្ជូនមនុស្សឲ្យមកជួបហើយក្រោយពីបានជួបនាយករដ្ឋមន្ត្រី29កញ្ញាឆ្នាំ2018នៅទីក្រុងញូវយ៉ករួចមកក៏បានជជែកតាមទូរស័ព្ទជាមួយនឹងបុគ្គលជេមសុកហើយក៏បានផ្ដល់ពឹងអែមជាថវិកាដុល្លារប្រមាណ100,000ផ្អែមមួយមកជេមសុកក៏បានចាប់ផ្ដើមធ្វើការក្រឡៃភាសាក្រឡៃភាសាដើម្បីការពារទៅលើចំណុច2ចំណុចទី1ជេមសុកបានអួតថាបើអត់ BA ក៏ខ្មែរមិនងើបដែរភាសានេះគឺភាសាក្រុមហ៊ុនសែននិងកូនហ៊ុនសែនអ្នកនិយាយថាទោះសវត80ខ្មែរអត់មាន EBA ប៉ុន្តែខ្មែរអាចរស់បានមានខ្មែររស់បានទេបើប្រៀបធៀបអតីតកាលឆ្នាំ80ទាញខ្មែរថយក្រោយទាញខ្មែរឲ្យរងទុក្ខវេទនាប៉ុន្តែបុគ្គលជេមសុកដែលអួតថាខ្លួនជាពាណិជ្ជករជីនឆ្អឹងជំនីជ្រូកនិងស្លាប់មិនលក់ក្នុងកន្លះសាំងនោះ
គេគិតថាអត់ EBA ក៏អត់មានបញ្ហាអីដែរអត់ BA ខ្មែរមានម្ចាស់ការប្រទេសដទៃគេអត់មាន EBA ក៏គេអាចរស់បានទី2បុគ្គលជាមសុនេះធ្វើខ្លួនជាបញ្ញាជនតាំងខ្លួនជាអ្នកចេះក៏ប៉ុន្តែខ្មែរខាងអាំងសាច់មឿនអាំងស្លាប់មឿនពាណិជ្ជករអាំងស្លាប់មឿនហ៊ានធ្វើការបដិសេធប្រព័ន្ធសេដ្ឋកិច្ចអន្តរជាតិជួយជាតិខ្មែរឲ្យរុងរឿងហើយហ៊ាននិយាយថា EBA មិនមែនជាទីផ្សារប្រកាសថា EBA ជាប្រព័ន្ធអនុគ្រោះពន្ធចូលក្នុងទីផ្សារវាជាផ្នែកមួយនៃទីផ្សារដ៏ធំហើយទីផ្សារដែលមានសក្តានុពលសេដ្ឋកិច្ចពង្រឹងសេដ្ឋកិច្ចឲ្យជាតិទេប៉ុន្តែក្រោយពីបុគ្គលនេះបានផ្អែមមឺតទទួលពងអែមជាដុល្លាររួចមកក៏បុគ្គលនេះចាប់ផ្ដើមក្លាសិនដីកលៃសពបែបសពយ៉ាងដើម្បីគាំទ្រហ៊ុនសែនគាំទ្រខ្លាំងជាងអ្នកនៅក្នុងគណៈបកប្រជាជនកម្ពុជាទេយើងមើលមនុស្សដែលជេមមនុស្សដែលហ៊ុនសែនប្រសើរសេរីជេមសូប៉ាកែទី1ជាបញ្ចោហើយបញ្ចោនឹងពាកនឹងស្ទើរតែលើកមកនិយាយមិនបានតាមបុគ្គលជេមសូបើមនុស្សស្រីទៀតជាសត្វតាមីចោស្អុយធ្លាក់ហើយឆ្កែមិនស៊ីនេះជាភាសាដែលហ៊ុនសែនប្រសើរបុគ្គលជេមសូហើយបន្ទាប់ពីលើកចំណុច EBA ថាអត់ EBA មិនងាប់អ្នកណានិយាយរឿង EBA ថាជាការបំភ័យអ្នកណានិយាយរឿងបាត់ EBA ថាជាទស្សនៈលងងខ្លៅទស្សនៈជាមសុបានចេះជាងស្លាប់មឿនធ្វើជំនួញខាងជួញស្លាប់មឿននឹងឆ្អឹងជានីសូមកុំនិយាយថាចេះរោកើតកន្រាស់សាំងណាបោះកន្រាស់សាំងដែលសល់សពថ្ងៃគឺជាទ្រព្យសម្បត្តិរបស់លោកស៊ុនវីរយៈហៅសុងជាទ្រព្យសម្បត្តិរបស់ស៊ុនវីរយៈហៅសុងជាបុគ្គលដែលធ្វើដំណើរពីប្រទេសនូវហ្សេឡង់មករស់នៅសហរដ្ឋអាមេរិកគេខំប្រឹងរោស៊ីមានបានបុគ្គលកំហុយជេមសូទៅសេកណាប់តាកតងប្រព័ន្ធគីចាប់ពី2005រហូតធ្វើកណាប់ចុះឡើងមានឱកាសទៅឃើញទ្រព្យសម្បត្តិគីក្នុងផ្ទះក៏ពួយប្រព័ន្ធគីទៅនឹងអញ្ចឹងកុំអ៊ូតក្អេងក្អាងកុំអ៊ូតរឿងអស់នឹងរឿងគង់តែធ្លាយទេបើអ៊ូតរឿងទាំងអស់នឹងគីនឹងទំលាយទាំងអស់តែខ្ញុំកណាថ្មាមិនអាចជជែករឿងអស់នឹងកើតទេប៉ុន្តែរឿងដែលជជែកនឹងគឺជជែកត្រង់ថាយោសេដ្ឋកិច្ចផ្ទាល់ខ្លួនដែលខ្លួនបានទៅលក់ឆ្អឹងជានីនឹងស្លាប់មឿននៅក្នុងរះសាំងហើយយកមកប្រៀបនឹងសេដ្ឋកិច្ចជាតិហើយទីផ្សារដ៏ធំទូលាយសម្រាប់សហគមន៍អឺរ៉ុបដែលខ្មែរអាចលក់អ្វីអ្វីសពបែបយ៉ាងដោយមិនមានបញ្ហាចំពោះការបងពួនតជេមសុជួយបន្តកោតសរសើរថារដ្ឋាភិបាលមិនគូខ្លាចនឹងប្រព័ន្ធអនុគ្រោះពន្ធនៃព្រោះប្រទេសដទៃគេអត់ប្រព័ន្ធអនុគ្រោះពន្ធគេរស់បានប៉ុន្តែថ្មីថ្មីនេះយើងឃើញនាយករដ្ឋមន្ត្រីសិង្ហបុរីលីសៀងឡុងខំប្រឹងធ្វើការសហការជាមួយនឹងសហគមន៍អឺរ៉ុបដើម្បីឲ្យប្រទេសសិង្ហបុរីសង្ហបរីគេអាចនាំអ្វីអ្វីទៅសហគមន៍អឺរ៉ុបបានដោយសេរីគេព្យាយាមធ្វើម៉េចឲ្យមានកិច្ចព្រមព្រៀងទីផ្សារសេរីជាមួយនឹងសហគមន៍អឺរ៉ុបហើយបើយើងក្រឡេកមើលទៅប្រទេសសង្ហបរីប្រទេសគេដើរប្រកួតគ្នាប្រហែលនឹងអាមេរិកអឺរ៉ុបទៅហើយគេនៅតែខ្វះកកចង់បានអានឹងទៀតចោះមូលហេតុអ្វីបានពាណិជ្ជករជិនស្លាប់មឿនពាណិជ្ជករលក់ឆ្អឹងជានីជ្រូកក្នុងកន្រាស់សាំងនឹងមកហ៊ានអ៊ូតអាងថាអត់ EBA ក៏អត់ងាប់ហើយថាហ៊ានលើកឡើងថាធ្វើពាណិជ្ជកម្មមិនមែនទិញគេខាតទេមិនមែនអ្នកទិញសត្វខាតទេថាអ្នកទិញក៏ចំណេញដែរអ្នកលក់ក៏ចំណេញដែរក៏ប៉ុន្តែកុំភ្លេចថាស្មារតីអ្នកទិញគេមានន័យថាអត់ចេះធ្វើបើអត់ចេះធ្វើមានន័យថាអត់មានធ្វើការងារអត់មានបង្កើតការងារឲ្យពលរដ្ឋធ្វើបើពលរដ្ឋអត់ការងារធ្វើពលរដ្ឋអត់មានចំណូលមានលទ្ធភាពទិញវាអត់មានចំណុចនឹងហើយដែលហៅកាតហ្នឹងក៏ប៉ុន្តែវាជាអកុសលបុគ្គលជាមសុដែលមានជំនាញខាង
ជៀនស្លាប់មិននឹងឆ្អឹងជានីក្នុងកន្លះសាំងដែលពួយបានពីអ្នកដទៃនឹងគឺហ៊ានអាកាត់ថាអត់មានបញ្ហាអត់ EBA ក៏អត់ស្លាប់នឹងជារឿងខុសឆ្គងរបស់បុគ្គលជៀនសុខទី2ជៀនសុខហ៊ានលើកសរសើរថារដ្ឋាភិបាលមានមេត្តាធម៌ចំពោះពលរដ្ឋដែលហ៊ានដែលរដ្ឋាភិបាលអាចចេញលិខិតឆ្លងដែនឲ្យពលរដ្ឋបានប៉ុន្តែយើងក្លែកមើលដែលហ៊ានសរសើរថារដ្ឋាភិបាលមានមេត្តាធម៌ចោះអ្នកណាប្លន់ដីពលរដ្ឋឲ្យវិញនឹងស្វ័យកំភ្លើងចោះអ្នកណាបាញ់ប្រជាពលរដ្ឋងើបនៅណែស្រុកឆ្លងខេត្តកាចេះចោះអ្នកណារដ្ឋាភិបាលអ្នកណាអាជ្ញាធរអ្នកណាបាញ់ពលរដ្ឋនៅខេត្តព្រះវិហារឲ្យចាប់ដាក់គុក6នាក់បាត់ខ្លួនម្នាក់រោមទើនឃើញតើនោះជាមេត្តាធម៌ទេពាក្យថាមេត្តាធម៌គឺធ្វើទាំងធ្វើល្អអោយពលរដ្ឋទាំងឡាយណាដោយមិនប្រើប្រាស់ទូនីតិគេអោយដោយចិត្តស្មោះគេបំពេញដោយគេមានបំណងចង់ជួយសង្គ្រោះអ្នកដទៃប៉ុន្តែរដ្ឋាភិបាលចេញលិខិតឆ្លងដែនអោយរដ្ឋាភិបាលបំពេញលិខិតក្តារស្នាមអោយមិនមែនធ្វើដោយសារសេចក្តីចូលចិត្តនិងពេញចិត្តទេធ្វើដោយសារមានករណីយកិច្ចរដ្ឋាភិបាលបំពេញករណីយកិច្ចហើយពលរដ្ឋមុននឹងបានលិខិតឆ្លងដែនមួយត្រូវបង់សេវាកម្រៃថវិកាជូនរដ្ឋមិនតិចជាង115ដុល្លារដែលទូទាំងពិភពលោកនៅប្រទេសថៃគេធ្វើលិខិតឆ្លងដែនគេអត់ដល់30ដុល្លារផងហ្នឹងហើយពលរដ្ឋខ្មែរលិខិតឆ្លងដែនមួយសាមញ្ញធម្មតាប្រើរយៈពេល45ថ្ងៃត្រូវបង់លុយចូលរដ្ឋាភិបាលយ៉ាងតិច115ដុល្លារហើយពលរដ្ឋខ្មែររោថវិកាក្នុងមួយថ្ងៃ1ដុល្លារកន្លះឬក៏ក្រោម1ដុល្លារហើយដល់ពេលទៅធ្វើលិខិតអត្តសញ្ញាណដែលជាតិជនរួមជាតិមានសិទ្ធិទទួលបានទាំង4ដោយថ្មរឿងខាងដើមមិញត្រូវបង់លុយឲ្យរដ្ឋាភិបាលហើយស៊ីពេលតេតើនឹងជាទូអង្គមេតាធួរទេមេតាធួរត្រង់ថាលោកឯងបានផ្អែមមឹកនោះណាបើលោកឯងមិនបានផ្អែមមឹកទេគ្មានមេតាធួរទេអញ្ចឹងត្រង់ចំណុចនេះខ្ញុំកណាចង់វាប្រគិនពីលវេលាទៅប្តីប្រគុណសង្ឃកបាឡោឃឹមមុនណាឲ្យជួយបកស្រាយអំពីករណីយកិច្ចបន្ថែមទៀតលើសពីអ្វីដែលខ្ញុំកណាបានពិភាក្សាគ្នាតើប្តេជ្ញាគុណមើលឃើញចំណុចណាខ្លះដែលបុគ្គលជាមសុខហ៊ានសរសើររដ្ឋាភិបាលខ្មែរថាមានមេត្តាធម៌បើរដ្ឋាភិបាលខ្មែរមានមេត្តាធម៌តើគូធ្វើឲ្យពលរដ្ឋរបស់ខ្លួននឹងបែកបងបែកប្អូនធ្វើចំណាក់ស្រុកទៅកាន់ប្រទេសដទៃក្នុងនាមជាកលីគីទេកណាសូមរត់ទៅនិមន្តបាទសូមស្វាគមន៍អង្គគ្រូហើយសូមស្វាគមន៍ប្រសងគ្រប់អង្គទូទាំងពិភពលោកហើយសូមចម្រើនពរដល់ញាតិញោមប្រជាពលរដ្ឋពុទ្ធបរិស័ទទាំងអស់គ្នាដែលស្គាល់រាប់អានផងដែរហើយនេះខ្ញុំកណាសមាភិបបានដៃគូជាមួយនឹងព្រះអង្គគ្រូដើម្បីជជែកបញ្ញាពីបញ្ហានានាតទៅនឹងការវិវត្តនៃនយោបាយនៅក្នុងប្រជាជាតិកម្ពុជាយើងហើយជាពិសេសគឺតទៅនឹងប្រធានបទលោកជើងសុបលោកជើងសុកហើយជើងសុគុណជើងសុកលោកសុកសុគុណហើយជើងសុកណាលោកសុកសុគុណហើយជើងសុកដែលសរសើររដ្ឋាភិបាលថាមានមេត្តាធម៌លើពលករពលករនីកម្មករកម្មករនីណាក្នុងនាមជាប្រជាពលរដ្ឋទូទាំងប្រទេសតកតងទៅនឹងកតបកិច្ចរបស់ប្រជាពលរដ្ឋគឺបានន័យថាប្រជាពលរដ្ឋមានសិទ្ធិគ្រប់គ្នាទទួលបាននៅកតាបកិច្ចដែលត្រូវតបស្នងពីអាជ្ញាធររដ្ឋជាពិសេសពីរបបដឹកនាំពីអ្នកដឹកនាំពីអ្នកគ្រប់គ្រងប្រទេសហ្នឹងដូចជាការទទួលបានសិទ្ធិនៅ
ការងារក៏ដូចជាសិទ្ធអ្វីដែលពីកំណើតមកអញ្ចឹងតកតងនឹងការបង្កើតចរន្តទីផ្សារការងារគឺជាភារកិច្ចរបស់រដ្ឋធម្មតាទេរដ្ឋណាក៏ដោយនៅលើពិភពលោកនៅប្រទេសណាក៏ដោយគឺមានន័យថាឋានៈដឹកនាំរដ្ឋគឺមានទទួលមានភារកិច្ចទទួលបន្ទុកទទួលខុសត្រូវលើសេដ្ឋកិច្ចលើនយោបាយលើសង្គមហើយសេដ្ឋកិច្ចនេះយើងដឹងហើយថាតកតងនឹងការបង្កើតទីផ្សារការងារឲ្យប្រជាពលរដ្ឋធ្វើឲ្យបានគ្រប់គ្នាដែលគាត់មានលទ្ធភាពអាចធ្វើបានទៅតាមជំនាញចំណេះក៏ដូចជាបច្ចេកទេសរៀងៗខ្លួននេះហើយគឺជាកតបកិច្ចជាភារកិច្ចរបស់រដ្ឋាភិបាលមិនមែនមានមេត្តាធម៌ឬក៏ករុណាធម៌អ្វីនោះទេនេះគឺជាកតបកិច្ចអញ្ចឹងយើងនិយាយពីថ្នាក់ដឹកនាំពិភពលោកប្រទេសណាក៏គេមានតួនាទីដឹកនាំរដ្ឋហើយគេប្រមាលមើលពីចក្ខុវិស័យនៅក្នុងប្រទេសនីមួយៗថាគួរបង្កើនការងារទីផ្សារការងារទីផ្សារពាណិជ្ជកម្មយ៉ាងណាយ៉ាងណានៅក្នុងប្រទេសនីមួយៗឲ្យប្រជាពលរដ្ឋគេមានលទ្ធភាពរស់បានសមរម្យអាចទទួលបានប្រាក់កម្រៃសមរម្យហើយអាចរស់នៅប្រកបទៅដោយសេចក្តីថ្លៃថ្នូរបាននៅក្នុងប្រទេសរបស់ខ្លួននេះគឺជាភារកិច្ចជាកាតព្វកិច្ចរបស់ថ្នាក់ដឹកនាំនិយាយពីរឿងថ្នាក់ដឹកនាំនេះទៀតសោតនៅក្នុងទឹកស្ដីពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គទ្រង់តែសម្ដែងថាអ្នកដឹកនាំក៏ត្រូវតែមានធម៌បើថាអ្នកដឹកនាំមានទស្សពិតរិទ្ធិធម៌អ្នកដឹកនាំត្រូវមាននយោធម៌គឺបើនេះថាកាលណាបើយើងដឹកនាំមាននយោធម៌នឹងខ្លួនធ្វើឲ្យនយោធ្វើឲ្យប្រធានស្ថាប័នប្រធានអង្គភាពអាជ្ញាធររដ្ឋនឹងគឺមានតម្លៃហើយកាលណាបើគ្មាននយោធម៌ឬក៏គុណធម៌ជាអ្នកដឹកនាំទេធ្វើឲ្យស្ថាប័នឬអង្គភាពក្នុងនាមជាអ្នកដឹកនាំហ្នឹងគឺវាអត់មានតម្លៃទេហើយតម្លៃនៅក្នុងការដែលយើងដឹកនាំគេនៅក្នុងទ្រឹស្ដីពុទ្ធសាសនាពុទ្ធលោកសម្ដែងអំពីនយោធម៌6មានខមាជាកិរិយានិងឧទ្ឋានៈហើយនឹងតយាអិកណាទាំង6ហ្នឹងគឺទី1ខមាគឺមិននៃសក្តិមានសក្តិអត់ធន់មិនថាអត់ធន់ទៅនឹងការដឹកនាំអត់ធន់ទៅនឹងការរិះគន់អត់ធន់ទៅនឹងការងារដែលជាកតបកិច្ចជាភារកិច្ចរបស់យើងមិនមែនការផ្សព្វផ្សាយទៅក្នុងគោលំណងហើយដើម្បីប្រជាពិធឬក៏ដើម្បីអូសទាញក្នុងផលប្រយោជន៍អីទេអត់ទេគឺបានន័យថាគឺមានសេចក្តីអំណត់អំណត់អត់ធ្មត់ចំពោះភារកិច្ចដែលខ្លួនក្នុងនាមជាអាជ្ញាធររដ្ឋទី2គឺយើងជារលឹកឲ្យរឿយរឿយក្នុងនាមជាអ្នកដឹកនាំយើងមិនយល់ថាមិននៅនឹងមួយកន្លែងទេគឺខួរក្បាលយើងត្រូវមានអាប់ដេតគឺយើងត្រូវបង្កើតថាយុទ្ធសាស្ត្រផែនការយុទ្ធសាស្ត្រច្បាស់លាស់ត្រូវមានគោលដងត្រូវមានបេសកកម្មទស្សនវិស័យចក្ខុវិស័យធ្វើម៉េចនៅក្នុងប្រទេសនីមួយៗនៅក្នុងអង្គភាពដែលខ្លួនដឹកនាំនោះធ្វើម៉េចបង្កើន
ការងារទីផ្សារការងារឬយ៉ាងម៉េចធ្វើឲ្យប្រជាពលរដ្ឋក្នុងស្រុកនោះមានការងារធ្វើគ្រប់គ្រប់គ្នាជៀសវាងដោយសពថ្ងៃប្រជាពលរដ្ឋខ្មែរយើងជាងពាក់កណ្ដាលហើយបានធ្វើការចំណាក់ស្រុកអ្នកខ្លះចំណាក់ទៅប្រទេសកូរ៉េអ្នកខ្លះចំណាក់មកប្រទេសថៃទៅម៉ាឡេឬក៏ប្រទេសជិតខាងមួយចំនួនហ្នឹងគឺប្រជាពលរដ្ឋយើងបានចំណាក់ស្រុកយ៉ាងច្រើនហើយមិនត្រឹមតែចំណាក់ស្រុកដោយស្របច្បាប់ទេអ្នកខ្លះចំណាក់ស្រុកដោយខុសច្បាប់ទៀតដោយខុសច្បាប់ទៀតដោយសារអីដោយសារថានៅក្នុងប្រទេសរបស់ខ្លួនហ្នឹងពុំមានការងារគ្រប់គ្រាន់ដែលគាត់អាចធ្វើបានហើយបើមានការងារធ្វើដែរប៉ុន្តែការងារហ្នឹងគឺមានប្រាក់កម្រៃទាបរហូតដល់អង្គភាពឬក៏សហគ្រាសមួយចំនួនហ្នឹងគឺបានន័យថាបានរំលោភទៅលើនឹងច្បាប់ការងារធ្វើការងារឲ្យមិនព្រមបើកប្រាក់ខែឲ្យឬក៏ប្រាក់ខែតិចតួចមិនអាចពួកគាត់រស់បានអញ្ចឹងចង់មិនចង់គឺបង្ខំឲ្យប្រជាពលរដ្ឋហ្នឹងនាំគ្នាចំណាក់ស្រុកហើយការដែលចំណាក់ស្រុករបស់ប្រជាពលរដ្ឋម្នាក់ម្នាក់ហ្នឹងគឺអ្នកដែលចំណាក់ស្រុកដោយស្របច្បាប់គាត់មានប៉ាសពតណាមានលិខិតឆ្លងដែនធ្វើដំណើរអញ្ចឹងការដែលគាត់ទទួលបាននៅសិទ្ធនៅក្នុងនាមជាប្រជាពលរដ្ឋខ្មែរគាត់បានបង់លើថ្លៃសេវាទៅធ្វើប៉ាសពតហើយសេវាប៉ាសពតហ្នឹងទៀតសោតយើងបើប្រៀបធៀបប្រទេសជិតខាងគេតម្លៃទាបជាងយើងមែនតើដូចជាវៀតណាមដូចជាថៃអីហ្នឹងតែ20 30ដុល្លារគេអាចធ្វើបានប៉ុន្តែដោយឡែកនៅប្រទេសខ្មែរយើងទាល់តែ100ដុល្លារជាងមិនអាចធ្វើបាន100ដុល្លារជាងហ្នឹងរយៈពេលវែងហើយបើលើសពីហ្នឹង200ដុល្លារអីហ្នឹងអានោះរយៈពេលខ្លីនេះវាមានលក្ខណៈពិសេសមានអាសេវាពិសេសគេថែមទៀតផងហើយសួរថាទាំងធ្វើសកម្មភាពដែលយើងធ្វើបែបនេះសួរថាយើងធ្វើទៅដើម្បីជួយប្រជាពលរដ្ឋយើងឬក៏យើងដើម្បីធ្វើបាបប្រជាពលរដ្ឋយើងតាមពិតវិធីសាស្ត្រនៃការជួយប្រជាពលរដ្ឋគឺបានន័យថាយើងជួយកាត់បន្ថយនឹងការចំណាយដល់ច្រើនលើសលប់របស់គាត់ឧទាហរណ៍ថាចំណាយ100ដុល្លារមកត្រឹម30ដុល្លារអីហ្នឹងយើងអាចថាយើងជួយប្រជាពលរដ្ឋប៉ុន្តែនេះមិនមែនជួយប្រជាពលរដ្ឋទេបានន័យថាជួយជន់កឬក៏ជួយច្បាច់កគាត់បន្ថែមទៀតមានន័យថាបង្កប់ទៅដោយរូបភាពនៃអំពើពុករលួយធ្វើអ្វីក៏ដោយមិនមានតម្លាភាពកណ្ដាលភាពត្រឹមត្រូវនេះហើយដែលធ្វើឲ្យប្រជាពលរដ្ឋគាត់ឆ្អែតច្អន់គាត់នឿយណាយគាត់ធន់ទ្រាំទៅនឹងការយាធិបតីផ្សេងផ្សេងនៅក្នុងវិស័យរបស់រដ្ឋនេះហើយគឺជាកាតព្វកិច្ចជាភារកិច្ចរបស់រដ្ឋគ្រប់ស្ថាប័នអង្គភាពដែលក្នុងនាមជាអ្នកដឹកនាំគណៈបណ្ដាប្រទេសខេត្តនេះមានបុគ្គលខ្ញុំសុខហ៊ានសរសើរថារដ្ឋាភិបាលចេញលិខិតឆ្លងដែនដោយពលរដ្ឋរបស់ខាងនោះថារដ្ឋាភិបាលមានមេត្តាទីកន្លែងក៏ដែលនិយាយថារឿងមានមេត្តាក្រាបយរួមថារឿងមានមេត្តានេះក្នុងហេតុផលមួយមេត្តានេះមិនមែនមេត្តាទូទៅទេគឺមេត្តាចំពោះតែបុគ្គលណាដែលគ្រប់គ្រងខ្លួនដែលគ្រប់គ្រងបពួកខ្លួនដែលគ្រប់គ្រងគណៈបករបស់ខ្លួនដែលគ្រប់គ្រងរបបដឹកនាំរបស់ខ្លួននឹងមេត្តានោះគឺមេត្តាចំពោះបុគ្គលនឹងប៉ុន្តែចំពោះប្រជាពលរដ្ឋទូទៅក្នុងប្រទេសមានប្រមាណជាង10លានអ្នក15 16លានអ្នកនឹងគឺមេត្តាធម៌នឹងមិនអាចនឹងគ្រប់បណ្ដប់បានទូទៅទេមើលថាមេត្តាដោយលក្ខណ្ឌមេត្តាដោយបែងចែកបពុះមិនមែនជាមេត្តាទូទៅទេហើយបើនិយាយក្នុងពធវិញគេថាមិនមែនជា
អបមញ្ញាធម៌ទេណាគឺជាព្រមហិយធម៌បានន័យថាមានមេត្តាដែរប៉ុន្តែមេត្តាចំពោះតែគ្រួសារបពុខ្លួនឯងទេមិនមែនមេត្តាចំពោះមនុស្សសពសត្វទូទៅនោះឡើយគណនាអរគុណចំពោះការចូលរួមបកស្រាយខ្ញុំគណនាចង់បញ្ជាក់បន្ថែមរឿងប្តីប្រគុណបានលើកឡើងអំពីកម្មកចំណាក់ស្រុកមកប្រទេសថៃអ្នកខ្លះអត់មានលិខិតស្របច្បាប់ទេហើយមកធ្វើការស្រុកថៃនឹងមកធ្វើការខុសច្បាប់មូលហេតុដែលពលករចំណាក់ស្រុកមកធ្វើការនៅស្រុកថៃអត់ច្បាប់ដោយសារដំបូងពួកគាត់អត់មានលទ្ធភាព115ដុល្លារទៅធ្វើលិខិតឆ្លងដែន45ថ្ងៃទេព្រោះតម្លៃនៃការធ្វើលិខិតឆ្លងដែននឹងថ្លៃពេកបើប្រៀបធៀបទៅនឹងប្រទេសជិតខាងគេធ្វើក្រមសូម្បីតែប្រទេសឡាវក៏តម្លៃនៃការធ្វើលិខិតឆ្លងដែនគេទាបជាងខ្មែរហើយប្រទេសនៅក្នុងតំបន់អាស៊ីប្រទេសខ្លះតម្លៃនៃការធ្វើលិខិតឆ្លងដែនក្រម50ដុល្លារប៉ុន្តែប្រជាពលរដ្ឋខ្មែរយើងចំណូលរមួយថ្ងៃមិនបាន5ដុល្លារផងហើយបែរជាលិខិតឆ្លងដែន45ថ្ងៃតម្លៃ115ដុល្លារវាខ្ពស់ហ่ะកាពះគ្នានៃណាដូច្នេះហើយដោយសារគាត់មិនអាចគំត្រូបានគាត់មិនអាចមានលទ្ធភាពគ្រប់គ្រាន់ក្នុងការចំណាយលុយ115ដុល្លារទៅធ្វើលិខិតឆ្លងដែនដើម្បីឲ្យមានលិខិតបទទឿឋានស្របច្បាប់ដើម្បីធ្វើដំណើរឆ្លងប្រទេសទៅធ្វើជាកម្មករគេនៅក្រៅប្រទេសនឹងបានទេហើយគាត់បង្ខំចិត្តទោះជាពួកគាត់បានដឹងថាដើរឆ្លងព្រំដែនទៅប្រទេសដទៃនឹងខុសច្បាប់ត្រូវមានទោះយ៉ាងណាក៏ដោយក៏ប៉ុន្តែក្រពះស្រែកឃ្លានហ៊ានបំពានច្បាប់ក្រពះស្រែកឃ្លានហ៊ានបំពានច្បាប់ហើយមិនត្រឹមតែប៉ុណ្ណោះបើសិនជាពលរដ្ឋខ្មែរមានលិខិតឆ្លងដែនហើយធ្វើដំណើរតាមច្រកព្រំដែនពលរដ្ឋខ្មែរខ្លះដែលគិតមិនបានយល់ពីសំណុំបែបបទនៃការបំពេញបែបបទធ្វើដំណើរចេញទៅក្រៅប្រទេសមកដល់ច្រកអូស្មាច់ក្តីមកដល់ច្រកប៉ោយប៉ែតក្តីគឺពួកគាត់ត្រូវតែបង់លុយឲ្យប៉ូលីសអន្តរប្រវេស100ដុល្លារឬក៏ជាង10,000ដើម្បីបានអាសនុំបែបបទបំពេញឆ្លងដែនតើទាំងវើទាំងអស់នឹងសណ្ដៅដល់មេតាធួទេហើយគ្រាន់តែចេញលិខិតឆ្លងដែនឲ្យពលរដ្ឋម្នាក់ដែលពលរដ្ឋត្រូវបង់កម្រៃជូនរត់យ៉ាងច្រើនតម្លៃខ្ពស់ជាងប្រទេសដទៃនឹងជាមេតាធួទេចំពោះខ្ញុំកណាអាត្មាការលើកឡើងរបស់បុគ្គលជាមសុថារដ្ឋាភិបាលហ៊ុនសែនមានមេត្តាធម៌បើសិនជារដ្ឋាភិបាលហ៊ុនសែននិងអតីតកម្មាភិបាលរបបក្រុងភ្នំពេញសពថ្ងៃនេះមានមេត្តាធម៌ម្លេះជាមសុអត់រត់មករស់នៅសហរដ្ឋអាមេរិកអស់រយៈពេលដ៏យូរឯដោយសារបុគ្គលជាមសុនេះមើលឃើញថារដ្ឋាភិបាលអត់មេត្តានឹងហើយដែលខំទូលវិជ្ជឆ្លងដែនមករស់នៅនឹងព្រំប្រទល់ដែនហើយរកឱកាសឆ្លងមករស់នៅប្រទេសទី3ដល់ពេលបុគ្គលជេមសុខនេះសយសុខផ្អែមពន្លែទទួលបានណែសំណែនដែលក្រមក្បត់ជាតិនឹងសែនឲ្យខ្លួនរៀងផ្អែមមើលបន្តិចទៅបែត្រឡប់ទៅជាការពៀថារដ្ឋាភិបាលធ្វើនឹងត្រឹមត្រូវសូមកុំយកពាក្យមេត្តាធម៌ទៅលុបលាងនឹងករណីយកិច្ចនិងកតាបកិច្ចដែលខ្លួនត្រូវបំពេញទូនីតិរបស់រដ្ឋាភិបាលគឺត្រូវធ្វើការងារដែលពលរដ្ឋចង់បានរឿងចេញលិខិតឲ្យពលរដ្ឋណាស់ជាការងាររបស់ប៉ូលីសជាការងាររបស់ក្រសួងមហាផ្ទៃប៉ូលីសអន្តរប្រវេសន៍នឹងគឺមានកាតព្វកិច្ចគ្រប់គ្រាន់ណាស់ដែលត្រូវចេញលិខិតអយក្រសួងមហាផ្ទៃនឹងមានកាតព្វកិច្ចចាំបាច់ដែលត្រូវចេញទី1សម្បត្តិកំណត់ទី2សភុគ្រូសាទី3អត្តសញ្ញាណប័ណ្ណដើម្បីបញ្ជាក់
អាចទៅធ្វើលិខិតឆ្លងដែនបានពលរដ្ឋខ្មែរត្រូវការសភូគ្រូសាលិខិតបញ្ជាក់ការស្នាក់នៅនិងអត្តសញ្ញាណប័ណ្ណហើយមកដល់ម៉ោងនេះពលរដ្ឋខ្មែរមិនទាន់មានអត្តសញ្ញាណប័ណ្ណគ្រប់គ្នាទេក្នុងឆ្នាំ2017នេះរដ្ឋាភិបាលប្រឹងធ្វើលិខិតបញ្ជាក់ក្តារស្នាមហើយនឹងជួយធ្វើអត្តសញ្ញាណប័ណ្ណឲ្យប្រជាពលរដ្ឋនឹងធ្វើមិនគ្រប់ផងជាពិសេសប្រសង់ក្នុងឆ្នាំ2014រដ្ឋាភិបាលក្រោយពីមានការចរចាជាមួយគណៈបក្សសង្គ្រោះជាតិមកចង់ធ្វើលិខិតបញ្ជាក់អត្តសញ្ញាណប័ណ្ណឬក៏ថាធ្វើអត្តសញ្ញាណប័ណ្ណប្រគិនប្រសង់រដ្ឋាភិបាលអត់មានមេត្តាអ້ອຍសំបីតែចំពោះប្រសង់គេថាប្រសង់នឹងគេចាត់ចូលក្នុងប្រភេទមនុស្សឆ្កួតមនុស្សពលរដ្ឋខ្មែរដែលមិនអាចទទួលលិខិតឆ្លងដែនបានគឺមនុស្សវិកលចរិតគេអត់អាចអោយលិខិតឆ្លងដែនបានទេហើយប្រសងគឺថាអត់មានផ្ទះអត់មានសក់អត់មានតបភ្នែកហើយគេចាប់ទុកចូលក្នុងមនុស្សវិកលចរិតឃើញហ៎បើសិនជារដ្ឋាភិបាលរបស់ហ៊ុនសែនពិតជារដ្ឋាភិបាលមេតាពិតជារដ្ឋាភិបាលប្រកបដោយទស្សនវិជ្ជាធម៌ប្រកបណាស់មិនរឹសអើងចំពោះអ្នកបុរាណចេញអត្តសញ្ញាណអោយផងសពថ្ងៃបើសិនជាប្រសងណាអង្គណាចង់បានអត្តសញ្ញាណទួលតែប្រសងអង្គនោះក្លែងសិនលួចទុកសក់អីវែងហើយត្រូវគ្នាជាមួយនឹងមន្ត្រីអត្រានគរឋានលួចពាកអាវថតបានអត្តសញ្ញាណហើយត្រូវអោយគេអត្តសញ្ញាណបានមួយយ៉ាងតិចក៏70ដុល្លារទៅ100ដុល្លារតើនឹងជាមេតាធួរទេរឿងបុគ្គលចេមសុហ៊ានឡើងមកបកស្រាយថារដ្ឋាភិបាលខ្មែរមានមេតាហើយមានមេតាធួចំពោះកម្មករគ្រាន់តែជាការការពារផលប្រយោជន៍គ្រាន់តែជាការការពារចានបង្អែមរបស់ខ្លួនដែលបានភ្លក់តែប៉ុណ្ណោះដូច្នេះហើយខ្ញុំកណាអាត្មាមិនចង់អោយញាតិញោមជនរួមជាតិខ្មែរនៅតាមបណ្ដាញសង្គមមានការយល់ច្រឡំថារដ្ឋាភិបាលមានមេតាបើសិនជារដ្ឋាភិបាលរបស់លោកហ៊ុនសែនរបបក្រុងភ្នំពេញបច្ចុប្បន្នមានមេតាធួត្រូវធ្វើរឿងយ៉ាងតិចក៏4សំខាន់រឿងទី1បង្កើតការងារឲ្យវិជ្ជាពលរដ្ឋរស់នៅមានភាពសុខដុមរមនាជាមួយនឹងប្រពន្ធកូនគីកុំអោយគីបែកប្រពន្ធបែកកូនធ្វើជាកម្មករត្រូវបានគីវ័យឡើងវិកលចរិតនៅប្រទេសម៉ាឡេស៊ីក្នុងមួយឆ្នាំចំនួនស្ត្រីខ្មែរដែលត្រូវបានពលរដ្ឋម៉ាឡេស៊ីម្ចាស់ផ្ទះនៅម៉ាឡេស៊ីវ័យឡើងកើតវិកលចរិតមិនតិចជាង10នាក់ទៅ20នាក់ក្នុងមួយឆ្នាំនេះមិនរឿបពីការធ្វើទរណកម្មផ្លូវកាយនិងផ្លូវចិត្តផងបើមានមីតាធัวត្រូវបង្កើតការងារឲ្យពលរដ្ឋធ្វើនៅក្នុងផ្ទះរបស់ខ្លួនទី2បើសិនជាពលរដ្ឋខ្មែរចង់ទៅធ្វើការនៅក្រៅប្រទេសហើយរដ្ឋាភិបាលរបស់ហ៊ុនសែនមានមីតាធัวមិនគូឲ្យពលរដ្ឋខ្មែរចំណាយលុយយ៉ាងច្រើនសន្ធឹកសន្ធាប់លើការបំពេញលិខិតឆ្លងដែនឧទាហរណ៍មុននឹងបានទៅធ្វើកម្មករនៅប្រទេសកូរ៉េកម្មករលក់ពាក្យប្រឡងចូលធ្វើកម្មករនៅកូរ៉េនឹងរឹបរយលានដុល្លារក្នុងមួយវគ្គទៅប្រឡងម្ដង5ដល់10ម៉ឺនទៅ20ម៉ឺននាក់ហើយយក5ដល់10ម៉ឺនទៅគុណនឹង20ដុល្លារក្នុងម្នាក់លក់ពាក្យគ្រាន់តែកូនកដាស់មកសន្លឹកពីសន្លឹករដ្ឋាភិបាលខ្មែរសហការជាមួយនឹងក្រុមហ៊ុននឹមកម្មករទៅធ្វើការនៅប្រទេសកូរ៉េមួយសន្លឹកនឹងត្រូវមួយសំណុំបែបបត់បំពេញនឹងណាគឺត្រូវបង់អោយក្រុមហ៊ុនដែលទុច្ចរិតជាមួយរដ្ឋាភិបាលហ៊ុនសែន20ដុល្លារបើយក20ដុល្លារគុណនឹងប្រឡងម្ដង5ដល់10ម៉ឺននាក់ទៅ20ម៉ឺននាក់តើលុយយកទៅណាតើនេះជាមេត្តាធម៌ឬក៏ជាការជឿនកលប្រជាពលរដ្ឋ
បុគ្គលកាពីចានបង្អែមឈ្មោះចេមសុនេះមានដឹងថាកម្មករម្នាក់មុននឹងបានទៅធ្វើការនៅកូរ៉េត្រូវខ្ចីលុយអេស៊ីលីដាត្រូវខ្ចីលុយ AMK ត្រូវខ្ចីលុយហត្ថាកសិករត្រូវខ្ចីលុយស្ថាបនាហើយត្រូវខ្ចីលុយមីក្រូហិរញ្ញវត្ថុចម្ពាកគីច្រើនណាស់មុននឹងបានធ្វើដំណើរទៅធ្វើការជាកម្មករស៊ីឈ្នួលគីនៅប្រទេសកូរ៉េមិនមែនមានមេតាធัวទេប៉ុន្តែរឿងចែងលិខិតអយប្រជាពលរដ្ឋទាំង4ដែលខ្ញុំគណៈអាត្មាបានរៀបសម្បត្តិកំណត់សភូគ្រូសាអតសញ្ញាណប័ណ្ណនិងលិខិតឆ្លងដែនណាជាករណីយកិច្ចមាននេះថាកិច្ចចាំបាច់របស់រដ្ឋាភិបាលដែលត្រូវធ្វើឲ្យពលរដ្ឋបងកំរៃសួយសារអាកោជូនរដ្ឋពលរដ្ឋបងកំរៃណាមិនធ្វើលលីងទីតទីតទីទេណាបើរដ្ឋាភិបាលហ៊ុនសែនប្រកាសថាមានមេត្តាប្រកាសឬប្រជាពលរដ្ឋរបស់ខ្លួនទី1បង្កើតចំណូលឲ្យខ្ពស់ឲ្យធ្វើលិខិតឆ្លងដែនអត់គិតលុយធ្វើអត្តសញ្ញាណអត់គិតលុយធ្វើលិខិតបញ្ជាក់សភូគ្រូសាអត់គិតលុយអានឹងបានគេហៅថាមេត្តាធัวប៉ុន្តែនេះកាត់កកគ្នាណាគ្នារយចំណូលមិនបាន5ដុល្លារក្នុងមួយថ្ងៃឲ្យបង់ថ្លៃសេវាធ្វើលិខិតឆ្លងដែន115ដុល្លារ45ថ្ងៃ300ដុល្លារក្នុងមួយអាទិត្យហើយបើ500ដុល្លារ2ថ្ងៃបានឃើញហេតើនឹងជាទូអង្គមេតាធัวឬក៏ជាការការពារចានបង្អែមរបស់បុគ្គលជាមសោប្រកបណាមនុស្សដែលមានចរិយាជាអ្នកជៀនស្លាប់មឿននឹងឆ្អឹងជានីជ្រូកលក់ក្នុងហាងដែលតពួយបានពីអ្នកដទីមកណាហើយដល់បានទទួលទៀនផ្អែមបង្អែមមកចានអញ្ចឹងគឺប្រឹងការពារដែរហ្មងករណីទី3បើរដ្ឋាភិបាលមានមេតាធัวមិនគូរឹតបិទប្រជាពលរដ្ឋដែលបញ្ចេញមតិពីទុកកង្វល់របស់ខ្លួនជាពិសេសរឿងការបាត់បង់ព្រៃឈើរឿងចិនមកធ្វើបាបប្រជាពលរដ្ឋរឿងចិនបង្ហូរទឹកស្អុយលូទឹកស្អុយចូលសមុទ្ររឿងពលរដ្ឋចិនប្រើអំពើហិង្សាមកលើកម្មប្រជាពលរដ្ឋខ្មែរហើយកម្មករធ្វើការនៅតាមរោងចក្រលក្ខខណ្ឌការងារមិនប្រសើរប្រាក់ខែតិចហើយពេលកម្មករមកធ្វើការទៀមទានៅមុខរោងចក្រឬក៏មុខផ្ទះនាយករដ្ឋមន្ត្រីនាយករដ្ឋមន្ត្រីមិនគួរប្រើក្រមបាត់ដៃទី3ឲ្យទៅវាយគ្នាបែកក្បាលហូរឈាមទេអានឹងបានគេហៅថារដ្ឋាភិបាលមានមេតាធัวណាទី4បើសិនជារដ្ឋាភិបាលរបស់លោកហ៊ុនសែនជារដ្ឋាភិបាលមានមេតាធัวដោយបុគ្គលជាមសុទទួលទៀនបង្អែមប្រឹងការពារចានបង្អែមរបស់ខ្លួនបានបកស្រាយនិងសរសើរថាមានមេតាធัวនោះរដ្ឋាភិបាលហ៊ុនសែនគូបើកសិទ្ធិនយោបាយអោយពលរដ្ឋគ្រប់រូបកុំហាមឃាត់គេប៉ុន្តែរដ្ឋាភិបាលស្អុយក៏គ្រប់របស់លោកហ៊ុនសែនបង្កើតច្បាប់ក្រមរូបភាពអឯកបៈពីទ្រង់រដ្ឋសភាអាត្មាអត់ហៅវាមានរដ្ឋសភាពីទ្រង់រដ្ឋសភាបង្កើតច្បាប់ចេញពីទ្រង់សភាដោយអឯកបៈហាមឃាត់118នាក់មិនអោយធ្វើនយោបាយឃើញទេនឹងមានតាធัวទី1បើសិនជារដ្ឋាភិបាលនិងសមាជិករដ្ឋាភិបាលនិងអ្នកដឹកនាំរដ្ឋាភិបាលជាអ្នកមានមេត្តាធម៌មិនគួរទៅប្លន់អាសនៈដែលពលរដ្ឋគេបានផ្ញើឆន្ទៈនិងប្តីសង្ឃឹកក្តីសង្ឃឹមរបស់ពួកគេឲ្យគណៈបក្សសង្គ្រោះជាតិ7នាក់ឯងឃើញទេបើរដ្ឋាភិបាលហ៊ុនសែនជារដ្ឋាភិបាលមានមេត្តាធម៌ប្រកបវិជ្ជាមិនត្រូវប្លន់កៅអីរដ្ឋសភា55នាក់របស់គេទេចោះលួចអាសនៈគេ5,7នាក់លួចសមាជិកព្រឹទ្ធសភារបស់គេជាង20នាក់បើគិតបើទុកនៃក្រុមប្រឹក្សាទាំងអស់បោះឆ្នោតព្រឹទ្ធសភាអាណត្តិនេះត្រូវបានយ៉ាងតិចក៏20នាក់ពាក្យកណ្ដាលនៃព្រឹទ្ធសភាកុំលួចរបស់គេហើយមួយទៀតកុំលួចសមាជិកសភារបស់គេអានឹងបានគេហៅថា
អ្នកមានមេត្តាធម៌ទូអង្គបុគ្គលមានមេត្តាធម៌ទី1គឺមិនដាច់សីល5ប៉ុន្តែក្រមរដ្ឋបាលហ៊ុនសែនលើសពីសីល5ទៀតនឹងសីលប្រមាណទេដាច់ណាស់លួចលួចហើយលួចតាំងពីទ្រព្យសម្បត្តិរត់លួចអាគាររត់លក់លួចដីរត់លក់ក្រៅពីលួចអរិញរបស់អចលនៈទ្រព្យណែសំណងរូបវន្តក្រៅពីលួចរបស់អស់នោះណាលួចសំបីតែឆន្ទៈពរដ្ឋដែលរបស់មើលមិនឃើញលាកនៅក្នុងបេះដូងគេនឹងលួចគេដែរហើយលួចលើសពីនឹងទៀតគឺចូលលួចតាមផ្លូវច្រកចូលវិមានទ្រង់សភាណាចូលលួចតាមច្រកចូលទ្រង់សភាហ្នឹងដូច្នេះទាំងអស់ហ្នឹងមិនមែនបញ្ជាក់ថាមានមេត្តាធម៌ទេពាក្យថាមេត្តាធម៌គឺមិនដាច់សិលពាក្យថាមេត្តាធម៌គឺបំពេញសេចក្តីត្រូវការអោយពរត់ដោយខ្លួនគ្មានទូនីតិគ្មានទូនីតិត្រូវធ្វើទេក៏ប៉ុន្តែដោយសារសេចក្តីស្រឡាញ់ដោយសារការអាណិតទៅជួយគេឧទាហរណ៍ឃើញបុរសណាម្នាក់ឬក៏បុគ្គលណាម្នាក់លង់ទឹកហើយខ្លួនចេះហែលទឹកហេលទៅជួយស្រង់បុគ្គលនោះឲ្យស្រោចឲ្យផុតពីទឹកបានអត់មានណាប្រើអត់មានកាតព្វកិច្ចទេប៉ុន្តែហេលទៅជួយស្រង់មកបានរួចអានឹងគេថាមេត្តាធម៌ប៉ុន្តែបើសិនជាប៉ូលីសបើសិនជាប៉ូលីសធ្វើដំណើរទៅកាន់ឬក៏ហេលទៅស្រង់មនុស្សដែលលង់ទឹកនៅក្នុងទន្លេឬក្នុងបឹងប៉ូលីសប្រើឡានរត់ទៅឬក៏ប្រើអូប័ររត់ទៅមិនមែនមេត្តាធម៌ទេគឺករណីយកិច្ចរបស់ប៉ូលីសប៉ូលីសមានទូនីតិកាតព្វកិច្ចត្រូវជិះអូប័ររត់ទៅស្រង់ពលរដ្ឋដែលលង់ទឹកណែអោយច្បាស់កលែងនឹងផងបុគ្គលជេមសុកាពីចានពងអែមផ្អែមណា100,000ដុល្លារនឹងរហូតដល់លាហ៊ានបកស្រាយតាពីតាពីមិនដឹងថាអាណាករណីយកិច្ចមិនដឹងថាអាណាកតបកិច្ចមិនដឹងថាអាណាសិទ្ធិពរដ្ឋត្រូវទទួលបានតាំងខ្លួនធ្វើអ្នកចេះខំបកស្រាយថា EBA មិនមែនទីផ្សារវ៉ាវបកស្រាយនឹងក៏មិនដឹងរៀនពីណាមកឲ្យអ៊ូតទេណាណែធ្វើដូចខ្ញុំនេះពាណិជ្ជករដូចខ្ញុំនេះបើសិនថាស្លាប់មឿនគេខ្ញុំជឿនលក់ថ្លៃខ្ញុំគិតរឿងថ្លៃប្រេងខ្ញុំគិតរឿងថ្លៃអើគេខ្ញុំគិតរឿងថ្លៃខ្លាញ់អីចឹងទៅបើថ្លៃខ្ញុំទៅទិញអាស្លាប់មឿនដែលគេជៀនស្រេចយកមកលក់អញ្ចឹងអត់បញ្ហាទេជៀនស្លាប់មឿនលក់ចំណេញហើយយកអាស្លាប់មឿនដែលខ្លួនឯងសំបីតាកន្លែងជៀនក៏គ្មានផងទៅពួយបានពីបោះនេះទៅទីមកមកអួតអាងថា EBA នឹងអត់មានបញ្ហាដល់ជាតិទេជារឿងកំហុសធំបំផុតដែលឡើងមកការពីអំពើអាក្រក់ហើយត្រឡប់អំពើអាក្រក់នឹងថាជារឿងល្អវិញថាមានមេត្តាវិញបើមានមេត្តាអត់ធ្វើចោទេកណាអញ្ចឹងខ្ញុំកណាបំពេញបន្ថែមប៉ុណ្ណេះប្តីប្រគុណសង្កបាឡោគឹមមុនណាព្រះអង្គមានអីជួយបន្ថែមចំពោះទស្សនៈនេះទៀតកណាចូលរួមតតទៅនឹងមេត្តាធម៌ដែលជាសុខជាស្វាក៏ដឹកឡើងនេះទៅពេកនេះតតទៅទៅនឹងមេត្តាធម៌របស់លោកខុនសែនចំពោះជីវរដ្ឋក៏ដូចជាកម្មក៏កម្មការនៃទាំងអស់នៅក្នុងប្រទេសកម្ពុជាយើងបើសិនជារដ្ឋាភិបាលកម្ពុជាយើងមានមេត្តាធម៌មែនគឺមិនបានបណ្ដេញបណ្ដោយឲ្យអគមអរ៉ុបគេរៀបចំនីតិវិធីដើម្បីផ្ដាច់នៅប្រព័ន្ធអនុគ្រោះពន្ធនោះឡើយឬក៏មិនឲ្យសហរដ្ឋអាមេរិករៀបចំនីតិវិធីដើម្បីដក GSP នោះដែរដោយសារតែខ្វះមេត្តាធម៌បើគាត់មានមេត្តាពិតប្រាកដមែនគាត់អាណិតជាបរតខ្មែរយើងដឹងហើយថាក្នុងប្រជាជាតិកម្ពុជាយើងជាបរតភាគច្រើនសុទ្ធសឹងតែជាអ្នកក្រីក្រជាកូនកសិករណាស្រុកស្រែមកពីស្រុកស្រែជួនបត់ជុំកាត់បត់យកផ្សេងផ្សេងមកប្រកបមុខរបររកស៊ីលើវិស័យកាត់ដេរ
វិស័យផ្សេងផ្សេងទៀតនៅក្នុងប្រទេសកម្ពុជាយើងនឹងដើម្បីបានកម្រៃទៅគុតគួងក្រុមគ្រួសារហើយបើកាលណាប់ EBA គេបដាច់ប្រព័ន្ធនៅគ្រូពួនទៅសួរថាវាសនាកម្មកកកម្មការនីវាសនាម្ដាយឪពុករបស់កម្មកកកម្មការនីហ្នឹងតើគាត់ជួបវិបត្តិអ្វីខ្លះនេះហើយគឺជាសំណួរសួរទៅដល់អាជ្ញាធរហ៊ុនសែនក៏ដូចជាសួរទៅដល់លោកជឿនសុខបើអាជ្ញាធរមានមេត្តាធម៌មែនមិនបណ្ដាច់បណ្ដោយឲ្យអន្តរជាតិគេបដាច់ទៅប្រព័ន្ធអនុគ្រោះពន្ធនោះឡើយប្រកាសជាបន្ទួននៅអេរយាប័តព្រមទទួលនៅលក្ខខណ្ឌដែលគេបានដាក់ឲ្យគឺស្ដារនៅលទ្ធិប្រជាធិបតេយ្យកាលណាមានលទ្ធិប្រជាធិបតេយ្យហើយមានសេរីភាពមានយុត្តិធម៌ពេញលេញនៅក្នុងប្រទេសកម្ពុជាអញ្ចឹងតកតូនទៅទីផ្សារការងារក៏ដូចជារិវៈអ្នកវិនិយោគទុនដែលរកស៊ីផ្សេងៗទៅគេទៅវិនិយោគទុនទៅរកស៊ីនៅស្រុកខ្មែរកាលណាបើមានវិនិយោគទុនមានអ្នករកស៊ីទៅប្រកបរបរនៅស្រុកខ្មែរច្រើនអានោះធ្វើឲ្យស្រុកខ្មែរមានទីផ្សារមានការងារច្រើនអញ្ចឹងគឺជាផលប្រយោជន៍ដល់ប្រជាពលរដ្ឋខ្មែរអញ្ចឹងគឺត្រប់ស្រីមកបានន័យថាมันមានមេត្តាធម៌ទេហើយឋានៈដឹកនាំដែលល្អដែលឋានៈដឹកនាំដែលជាទីទំនុកចិត្តដល់ប្រជាពលរដ្ឋក្នុងប្រទេសបានលុះត្រាតែឋានៈដឹកនាំនោះមានគុណធម៌ណាមានគុណធម៌មានទស្សនវិជ្ជាធម៌ឯសួរថាសពថ្ងៃនេះថ្នាក់ដឹកនាំយើងមានគុណធម៌ហើយហ្នឹងទងនាមជាថ្នាក់ដឹកនាំហ្នឹងមានអាយុធម៌ហើយទៅហើយមានទស្សនវិជ្ជាធម៌ហើយហ្នឹងដូចជានៃទី1ទស្សនវិជ្ជាធម៌ថាដូចទៀនអ្នកការធ្វើអំណោយការចែកអំណោយការផ្ដល់អំណោយសួរថាអំណោយដែលផ្ដល់បែងចែកទៅឲ្យប្រជាពលរដ្ឋខ្មែរហ្នឹងចូលតឲ្យគ្រប់គ្នាគ្រប់ក្នុងផ្ទះឬយ៉ាងម៉េចតអត់ទេឲ្យតនណារដែលគ្រប់គ្រងបាក់ខ្លួនទេបោះឆ្នោតឲ្យខ្លួនបានឲ្យកបាមួយសរងមួយបញ្ចេញមកកញ្ចប់ហើយឲ្យទៅតពេលមុនបោះឆ្នោតទៀតតបគេឲ្យគេសួរថាការធ្វើអំណោយទៀនក្នុងនាមជាអ្នកដឹកនាំគេក្នុងនាមជាអ្នកដឹកនាំរដ្ឋហ្នឹងសួរថាកាលណាបើយើងឲ្យអំណោយតែពេលបោះឆ្នោតទៅចូលសុខក្រោយបោះឆ្នោតគាត់បានអីហូបគាត់បានអីទទួលទៀតដោយទឹកស្ដីរបស់ប្រទេសសិង្ហបុរីថ្នាក់ដឹកនាំលីខ្វាន់យូគាត់និយាយថាការចែកអំណោយច្រើនធ្វើឲ្យការអ្នកក្រយើងដឹងហើយថាការអំណោយឲ្យសម្រាប់តែអ្នកដែលអត់ទេបានឲ្យអញ្ចឹងសពខ្មែរយើងមានបំណោយប្រមាណឲ្យទៅក៏ឲ្យមិនគ្រប់ដែរដោយសារអ្នកក្រវាច្រើនអ្នកក្រវាច្រើនអញ្ចឹងគឺបានន័យថាអសមត្ថភាពសម្រាប់ឋានៈដឹកនាំដែលពុំមានការបែងចែកប្រកបដោយសមធម៌ប្រកបទៅដោយគុណធម៌ហើយការណាបើខ្វះអ្នកដឹកនាំខ្វះនៅគុណធម៌ខ្វះនៅភាពស្មោះត្រង់ភាពស្លូតបូតទន់ភ្លន់សុភាពរាបសារហើយតែប្រកបទៅដោយតែកដៅកសក្តីកដៅកហើយចំពោះរតីប្រកបទៅដោយតែអំពើហិង្សាគ្មានខន្តីធម៌ហើយមានតែបញ្ហាគឺការរំលោភលើច្បាប់ឬរំលោភលើធម៌
សត្វថ្ងៃថាដំណំគឺមានចឹងមានតែធ្វើអ្វីគ្រប់យ៉ាងគឺប្រកបតរុយក្តីក្តៅកាហាយប្រកបតរុយអំពើហិង្សាក្តីក្តៅកាហាយនឹងគឺក្តៅកាហាយយ៉ាងម៉េចក្តៅកាហាយថាមានតែឲ្យតែមានណារីគុណទៅការដឹកនាំរបស់ខ្លួននឹងក្តៅកាហាយដែលនៅមិនសក់ណានៅមិនស្ងៀមទេតបតទាំងកំរោលទៅទាំងទឹះចំពោះប្រជាបរតដែលនិគុណទៅនឹងការដឹកនាំរបស់ខ្លួនធម្មតាយើងអ្នកដឹកនាំគេគ្រប់គ្រងប្រទេសមួយវាយើងត្រូវតែចេះទទួលស្គាល់អាខុសផងហើយកុំទទួលស្គាល់តែត្រូវអាខុសត្រង់ទីគេនិគុណកែលម្អឲ្យយើងដឹកនាំឲ្យបានត្រឹមត្រូវព្រោះថាមនុស្សម្នាក់ម្នាក់មានចក្ខុវិស័យទស្សនវិស័យរៀងៗខ្លួនជាពិសេសប្រជាពលរដ្ឋដែលរស់នៅប្រទេសដែលជឿនលឿនដូចជានៅអឺរ៉ុបនៅអាមេរិកអូស្ត្រាលីជាដើមគាត់មានគាត់ថាខួរក្បាលគាត់ទលំទលាយគាត់មើលឃើញពិភពលោកវែងឆ្ងាយអញ្ចឹងអាកំណត់គាត់នៃការស្វែងយល់ហ្នឹងគឺគាត់ចង់ឲ្យប្រទេសចង់ឲ្យឋានៈដឹកនាំប្រទេសរបស់ខ្លួនហ្នឹងក៏មានការយល់ដឹងច្រើនហើយចេះមើលឃើញអាហ្នឹងមើលឃើញប្រទេសគេហ្នឹងហើយគេដែលគេដឹកនាំគេមានគុណធម៌យ៉ាងម៉េចប្រទេសគេមិនទាំងកាន់ព្រះពុទ្ធសាសនាដូចយើងផងប៉ុន្តែគេដឹកនាំមានគុណធម៌មានច្បាប់គេមិនបំពានច្បាប់គេមិនបំពានធម៌ដូចយើងយើងដឹកនាំគឺមិនមានភាពស្មោះត្រង់ជាមួយប្រជាពលរដ្ឋខ្លួនផងហើយក៏មិនស្មោះត្រង់ជាមួយជាតិមាតុភូមិខ្លួនណាដឹកនាំមានតែការធ្វើឲ្យប្រជាពលរដ្ឋក្តៅក្រហាយធ្វើឲ្យតែប្រជាពលរដ្ឋនឹងរស់នៅមិនបានសុខមានតែការប្រើអំពើហិង្សាបៀតបៀនរវាងជាតិសាសន៍ខ្លួនឯងដូចសពថ្ងៃអញ្ចឹងគឺមិនមែនតែមានគណៈបកនយោបាយច្រើនប្រកួតប្រជែងនៅក្នុងស្រុកមែនប៉ុន្តែក៏យើងដឹងហើយថាគណៈបកដែលអាចតតាំងប្រយុទ្ធជាមួយនឹងគណៈបកប្រជាជនបានគឺមានតែគណៈបកប្រឆាំងគឺគណៈបកសង្គ្រោះជាតិនោះឯងអញ្ចឹងគណៈបកសង្គ្រោះជាតិក៏ជាខ្មែរអញ្ចឹងការណាបើខ្មែរគឺធ្វើមានឱកាសក្នុងការប្រកួតប្រជែងស្មើមុខគ្នាស្មើភាពគ្នានៅក្នុងផ្លូវច្បាប់ពលរដ្ឋធម្មរុញក៏បានចែងថាប្រជាពលរដ្ឋមានសិទ្ធិស្មើភាពគ្នាក្នុងជីវភាពនយោបាយក្នុងជីក្នុងការរស់នៅក៏ដូចជាការប្រកបមុខរបរអ្វីផ្សេងផ្សេងប៉ុន្តែសពថ្ងៃគឺបែងចែកដាច់ដឹកនាំដែលមានអធិពលជាង3ទសវត្សរ៍មកនេះគឺក្រោបក្រាប់អំណាចសេដ្ឋកិច្ចជាតិធំធំនៅក្នុងគ្រួសារខ្លួនឯងបាក់ពួកខ្លួនឯងចឹងបានគ្រូបាល់វិនិច្ឆ័យថាតកូលហ៊ុននឹងក្របក្របអំណាចសេដ្ឋកិច្ចជាតិស្ទើរតែទាំងស្រុងនៅក្នុងប្រទេសកម្ពុជាសប្តាហ៍នេះនេះហើយគឺសពបញ្ជាក់ឲ្យឃើញថាជាអ្នកដឹកនាំដែលអសមត្ថភាពគឺគ្មានសមត្ថភាពគ្រប់គ្រាន់ហើយក៏គ្មានមេត្តាធម៌ចំពោះប្រជាពលរដ្ឋខ្លួនផងដែរណាជួយប្រទេសអរគុណប្តីប្រគុណដែលបានចូលរួមបន្ថែមត្រង់ចំណុចនេះហើយខ្ញុំកណាចាប់អារម្មណ៍នឹងអ្វីដែលប្តីប្រគុណបានលើកថាបើសិនជារដ្ឋាភិបាលរបស់លោកហ៊ុនសែនរបបក្រុងភ្នំពេញបច្ចុប្បន្ននេះមានមេត្តាធម៌ប្រកបតាមគោលការណ៍ពុទ្ធសាសនាទី1ត្រូវការពារទីផ្សារ EBA នេះបើសិនជារក្សា EBA បានផលប្រយោជន៍3ធំទី1ការគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យពេញលេញព្រោះគោលការណ៍នៃការអយ EBA គឺអានឹងធំជាងគេគោរពសិទ្ធិមនុស្សនិងមានលទ្ធិប្រជាធិបតេយ្យបានទី2គឺចំណូលសេដ្ឋកិច្ចរបស់ពលរដ្ឋខ្មែរបន្តកើនឡើងហើយ
បំណងនៃការពង្រឹងសេដ្ឋកិច្ចជាតិឆ្នាំ2030ខ្មែរមានចំនួនខ្ពស់កម្រិតមធ្យមមានចំនួននៅឆ្នាំ2030ចំនួនខ្ពស់កម្រិតទាបយានពូមានន័យថាប្រជាពលរដ្ឋខ្មែររងប្រាក់បានលើសពី1ដុល្លារផុតពីបន្ទាត់ក្រីក្រយានពូព្រោះសប្តាហ៍ថ្ងៃពលរដ្ឋខ្មែររកបាន1ដុល្លារឬក៏1ដុល្លារចុះក្រមស្ថិតក្នុងបន្ទាត់ក្រីក្រប៉ុន្តែផែនការពង្រឹងសេដ្ឋកិច្ចជាតិរបស់រដ្ឋាភិបាលរបបក្នុងភូមិពេញនេះឆ្នាំ2030គឺកម្រិតសេដ្ឋកិច្ចជាតិត្រូវឡើងទៅដល់ប្រជាពលរដ្ឋរកចំណូលបានកម្រិតខ្ពស់ចំណូលកម្រិតខ្ពស់ហើយសេដ្ឋកិច្ចជាតិកើនលើស 7% អាចឡើងដល់ទៅ 8% ទៅអីនោះប៉ុន្តែបើសិនជាអត់ EBA ទៅហើយប្រជាធិបតេយ្យងើបការគោរពសិទ្ធិមនុស្សគ្មានសេដ្ឋកិច្ចជាតិក៏ដំក្បាលចុះហើយបើសេដ្ឋកិច្ចជាតិដំក្បាលចុះទូអង្គដូចជាប្រទេសវេណេស៊ុយឡាអតិផរណាឡើងដល់ 4,000% រហូតដល់ប្រជាពលរដ្ឋវេណេស៊ុយឡាដែលជាប្រទេសសម្បូរប្រេងកាតលំដាប់ខ្ពស់ពិភពលោកខ្លាយទៅជាពលរដ្ឋដែលក្រជាងគេពីប្រទេសដែលមានមធ្យមមកប្រទេសដែលក្រជាងគេរហូតពលរដ្ឋធ្វើចំណាក់ស្រុកនឹងកើតទុរភិក្សអត់មានម្ហូបទទួលទានអត់មានអាហារពិសាខ្មែរយើងអាចដើរទៅតាមច្រកនោះដែរបើអត់ EBA ហើយទី3បើសិនជានៅសល់ EBA មានន័យថាកម្រិតអ្នកអត់ការងារធ្វើនៅក្នុងប្រទេសខ្មែរធ្លាក់ចុះអ្នកមានការងារធ្វើកើនឡើងហើយបើកម្រិតអ្នកអត់ការងារធ្វើធ្លាក់ចុះអ្នកមានការងារធ្វើមានការងារធ្វើច្រើនសេដ្ឋកិច្ចជាតិក៏កើនខ្ពស់ដែរហើយបុគ្គលទាំងឡាយណាដែលឡើងមកបកស្រាយថាអត់ EBA មិនងើបអត់ដល់3នេះហើយបើអត់ EBA រោងចក្របិទទ្វារឥឡូវរោងចក្រធ្វើស្បែកជើងនៅក្រុងភ្នំពេញបានអោយកម្មកររបស់ខ្លួនធ្វើដំណើរទៅផ្ទះសម្បែងវិញហើយអោយទៅសម្រាកខ្លះមួយខែខ្លះខែហើយក្រោយមកគេបញ្ជូនថាអាចសម្រាកជាងមួយខែអញ្ចឹងសហគមន៍អ្នកបញ្ជាទិញគេចាប់ផ្ដើមពិចារណារឿងការបញ្ជាទិញសម្លៀកបំពាក់និងស្បែកជើងពីកម្ពុជាហើយបើសិនជាគេកាត់បន្ថយនៃការបញ្ជាទិញកម្រិតនៃការនាំចេញក៏វាតិចចំនួនសេដ្ឋកិច្ចរបស់ជាតិក៏ច្រើនអណេះក៏ទៀតហើយរដ្ឋាភិបាលប៉ុនប៉ងថានឹងប្រមូលពន្ធយកមកចាត់ចែងឬការចំណាយរបស់រដ្ឋប្រមូលតាមណាបើចំនួនរបស់ប្រជាពលរដ្ឋអត់មានក្រុមហ៊ុនត្រូវបានបិទទ្វារក្រែងចំនួនសេដ្ឋកិច្ចបង់ពន្ធជូនរដ្ឋបង់ពីក្រុមហ៊ុនណាបង់ពីអ្នកធ្វើការណាពីព្រោះអ្នកធ្វើការម្នាក់អត់ទឿនមានប្រពន្ធប្រាក់ខែ10,000 ដុល្លារចុះក្រមត្រូវបង់5-10%ក្នុងម្នាក់ហើយប្រាក់ខែ2,000 ដុល្លារឡើងលើបង់20%អត់ប្រពន្ធឃើញទេអត់ប្រពន្ធអត់ប្តីអ្នកដែលនៅលីវគឺត្រូវបង់ពន្ធខ្ពស់អញ្ចឹងបើសិនជាពួកទាំងអស់នោះអត់ការងារធ្វើអ្នកណាអ្នកបង់ពន្ធបើពួកនោះអត់មានការងារធ្វើមានន័យថាចំនួនរបស់លើកធ្លាក់ចុះហើយបើចំនួនរបស់រដ្ឋធិជាចោះរត់រលួយណាបានក្រៅពីខ្ចីគេខ្ចីគេគេមិនអោយដោយសាររដ្ឋាភិបាលខុសរដ្ឋាភិបាលរំលោភសិទ្ធិមនុស្សរដ្ឋាភិបាលក្បត់ឆន្ទៈប្រជាពលរដ្ឋអញ្ចឹងវាមានតែប្រឈមខំស្មៅអាវីដែលហ៊ុនសែននិងក្រុមហ៊ុនសែននិយាយថាយើងបន្តខំស្មៅប្រកាសណាព្រោះបន្តិចទេនឹងស៊ីស្មៅក្រុមហ៊ុនសែននឹងមិនស៊ីស្មៅទេតែវ័យខ្មែរអោយស៊ីស្មៅមិនខុសគ្នាពីក្នុងសម័យ3ឆ្នាំ8ខែដែលធ្វើស្រែទាំងយប់ទាំងថ្ងៃឲ្យទទួលទានបបរនៅពេលហ្នឹងអង្គរនឹងស្រូវត្រូវយកទៅចិញ្ចឹមពួកចិនដឹកទៅចិញ្ចឹមចិនដឹកទៅតង់កប៉ាល់តង់កប៉ាល់ទៅចិញ្ចឹមចិនខ្មែរធ្វើទាំងយប់ថ្ងៃទទួលទានបបរ
ក្នុងទស្សវត្ស80អ្នកណាលក់អង្គរនិងលក់ស្រូវអីរត់ចាត់ទុកជាការជួយរត់ព្រោះនៅពីនឹងរត់ខ្លាយជារត់ក្រពឹងអីលេងបានមានតអុយពរត់ធ្វើស្រែលក់អីរត់ហើយលក់ក្នុងតម្លៃទាបបំផុតហើយអ្នកណាដែលមិនដឹកស្រូវទៅលក់អីរត់គេចាត់ទុកជាមនុស្សក្បត់រត់ឃើញទេអញ្ចឹងតំណការរបស់ផុនខ្មែរក្រោយពីអត់ EBA អ្នកណាដែលធ្វើស្រូវបានមិនបានលក់អុយពរមិនបានលក់អីរត់គេចាត់ទុកជាអ្នកក្បត់រត់ណាអញ្ចឹងយើងក៏នឹងប្រឈមមុខនឹងបញ្ហានេះដែរដែលញាតិញោមត្រូវគិតហើយបើសិនជាជេមសុកដែលជាអ្នកនឹមពាកជំនួសអុយឥឡូវគេអត់ប្រើឈឹមផលពីរុនទេមនុស្សក្នុងបកគេស្ទប់ទុកសិនគេអត់ប្រើផៃស៊ីផានទេគេស្ទប់ទុកសិនគេអត់ប្រើសេមកពីអៃសានមកពីហាណូយទេគេអុយសេអៃសានសម្រាប់សិនគេអត់ប្រើយូសយារ៉ាទេគេសម្រាប់ទុកសិនគេត្រូវរមនុស្សក្រៅបកបើគេប្រើមនុស្សក្នុងបកប្រជាពលរដ្ឋស្អប់ខូចបកគេអញ្ចឹងគេទិញមនុស្សក្រៅបកឲ្យធ្វើការឲ្យគេជែមសុកក្នុង1ខែចុងក្រោយ2ចុងខែមករាមកដល់ពាក្យកណ្ដាលខែកុម្ភៈនេះគឺជែមសុកដើរតួនាទីជាអ្នកការពារនិងនឹមពាក្យជំនួសរដ្ឋាភិបាលហើយអ្វីដែលបុគ្គលនេះបានធ្វើសរសើររដ្ឋាភិបាលហុសព្រំដែនថារដ្ឋាភិបាលជារដ្ឋាភិបាលមានមេត្តាធម៌បើសិនជាមានមេត្តាធម៌មែនណាមិនគូរុញឲ្យសហគមន៍អន្តរជាតិគេមើងងាយប្រទេសរបស់ខ្លួនទេហើយបើពលបរដ្ឋាភិបាលរបស់ហ៊ុនសែនសពថ្ងៃនេះជារដ្ឋាភិបាលមានមេត្តាធម៌មែនមិនគូប្រព្រឹត្តកំហុសឲ្យគេដាក់ទណ្ឌកម្មសូម្បីតែមន្ត្រីរដ្ឋាភិបាលដែលមានកូនរៀននៅសហរដ្ឋអាមេរិកចង់មកលេងកូនកម្មុំបានផងបិទសិទ្ធម៉ែឲ្យនឹងកូនអូឲ្យនឹងកូនមិនឲ្យជួបមុខគ្នាតើនេះជាទូអង្គមេត្តាធម៌ទេហើយកូនអ្នកធំនៅសហរដ្ឋអាមេរិកណាដែលបានទៅលេងស្រុកខ្មែរវិញហើយមកវិញអត់បាននឹងជាការបិទផ្លូវនឹងគឺជាការបិទច្រកសេដ្ឋកិច្ចជាតិមួយធំណាស់ហើយបើសិនជាមានមេត្តាធម៌ប្រកបជាមិនបាច់ចាំដាក់20,000ក្នុងស្រោមសម្បត្តិដើស៊ូសក្ដិទុកកម្មករកម្មការនេះទេព្រោះវិធីដាក់20,000ក្នុងស្រោមសម្បត្តិដើស៊ូឲ្យហៅកម្មករកម្មការនេះណាដែលមានផ្ទៃពោះមកគួយជួមុខហើយសន្យាថាអោយប្រាក់ណាបើសិនជារោងចក្របាត់ទ្វារការសន្យាអោយប្រាក់ក៏គ្មានដែរញាតិញោមញាតិញោមកម្មករកម្មការនេះអត់មានទេហើយសូមញាតិញោមមេត្តាចាំថាពេលហ៊ុនសែនធ្វើដំណើរទៅតាមរោងចក្រនីមួយនីមួយមិនមែនប្រាក់ពីហោប៉ៅទេគឺសង្កត់កអោយរោងចក្រនេះចាញ់ប្រាក់គ្រាន់តែហ៊ុនសែនអ្នកកាន់អោយប៉ុណ្ណឹងប្រាក់គឺប្រាក់របស់រោងចក្ររឿងទី1រឿងទី2ពេលហ៊ុនសែនចូលទៅតាមរោងចក្រនីមួយនីមួយគឺបាត់បង់ម៉ោងការងាររបស់រោងចក្រមួយមួយធំណាស់គឺរោងចក្រត្រូវបញ្ឈប់កម្មករឲ្យមកជួបហ៊ុនសែនសិនឃើញទេអ្នកណាអ្នកបាត់ផលប្រយោជន៍ម្ចាស់រោងចក្រអ្នកបាត់ផលប្រយោជន៍អ្នកណាអ្នកបាត់ផលប្រយោជន៍កម្មករបាត់ម៉ោងធ្វើការឲ្យសម្បទាន5ដុល្លារ20,000រៀលនឹងមិនគ្រប់គ្រាន់ទេហើយមេតាតាមរយៈរូបភាពបកប្រាស់ក្នុងស្រោមសម្បត្តិ20,000រៀល5ដុល្លារនឹងគឺគ្រាន់តែធ្វើលួងដើម្បីឲ្យកម្មករផ្លាស់អិរិយាបថដោយសារពីដើមឡើយសម្បុកកម្មករគឺគំត្រួយចលនាប្រជាធិបតេយ្យហ៊ុនសែនគេបានមើលឃើញថាបើសិនគេមិនលួងកម្មករទេកម្មករអាចកើតខឹងកើតរឿងខឹងសម្បាពីរកើតទី1កម្មករអាចងើបបាតកម្មនៅពីលដែលអត់ EBA កើតទី2កម្មករអាចនឹងទៅបោះឆ្នោតឲ្យគណៈបដិទីជាពិសេសគណៈបកសង្គ្រោះជាតិដូច្នេះហ៊ុនសែនយកលុយតអុយនេះណាមានមេត្តាធម៌ធ្វើទានដោយចិត្តស្មោះទេគឺទៅទិញទឹកចិត្តនិងទិញសិលឹកឆ្នោតអ្នកណាហ៊ាននិយាយថាមេត្តាធម៌
មានតែបុគ្គលការពារចានពងអែមផ្អែមដូចបុគ្គលជេមសុកនឹងទេដែលហ៊ានការពារនឹងដែលហ៊ានការពារថារដ្ឋាភិបាលមានមេត្តាធម៌ធៀបពិតបោកប្រាស់ហើយក្រិនតែគេទិញមនុស្សខាងក្រៅប៉ះឲ្យមកជួយនឹមពីឲ្យគេប៉ុណ្ណឹងឲ្យបុគ្គលនេះរឿងផងជ្រៀងផងរស់នៅលើទឹកដីប្រជាធិបតេយ្យដូច្នេះបើតាមគោលការណ៍ក្នុង100សំណួរនៃការចូលសញ្ជាតិអាមេរិកណារឿងពីរដែលចាំបាច់ចឹងញាតញោមសហរដ្ឋអាមេរិកបើអាចយោសនំរឿង3ទី1ជេមសុកចោទថាអាមេរិកទៅលូកប្រទេសណាប្រទេសនោះអន្តរាយទី2បើសិនជាអាមេរិកទៅរុស្ស៊ីជាមួយប្រទេសណាធ្វើឲ្យប្រទេសនោះក្រទី3អាមេរិកអ្នកនៅពីក្រោយខ្នងនៃការទម្លាក់គ្រាប់បែកលើទឹកដីខ្មែររឿង3នេះពលរដ្ឋអាមេរិកណាដែលបើអាក្រាតមើងងាយជាតិរបស់ខ្លួននឹងត្រូវបដិសេធទោះហើយបើសិនជាញាតញោមជនរួមជាតិខ្មែរសហរដ្ឋអាមេរិកនេះចង់ចាត់វិធានការបុគ្គលការពារចានពងអែមឈ្មោះជេមសុកនេះចាត់វិធានការទៅថ្មានឹងមិនដើទូជាអ្នកចាត់វិធានការប្រភេទនឹងទេដោយសារទូអង្គលោកសង្ឃជាអ្នកប៊ូទោះជាដឹងរឿងនឹងត្រូវធ្វើកើតប៉ុណ្ណឹងក៏ដោយក៏វាមិនគូនឹងធ្វើដែរប៉ុន្តែអាចនិយាយប្រាប់គេបានរឿងដែលត្រូវធ្វើមិនគូខឹងសម្បាតែមួយមុខមិនគូជេរប្រមាថតែមួយមុខទេរឿងដែលមិនជេរប្រមាថរៀបចំសំណុំបែបបទជូនទៅរដ្ឋាភិបាលសហព័ន្ធអាមេរិកឲ្យពិចារណារឿងសញ្ជាតិមួយនេះហេតុអីបានសញ្ជាតិអាមេរិកមើងងាយជាតិសាសរបស់ខ្លួនថាជាតិអាមេរិករដ្ឋាភិបាលអាមេរិកទៅចូលប្រទេសណាគឺធ្វើឲ្យប្រទេសនោះអន្តរាយតរោស៊ីប្រទេសណាឲ្យប្រទេសនោះក្រហើយអាមេរិកជាអ្នកឈោនៅពីក្រោយខ្នងនៃការទម្លាក់គ្រាប់បែកនៅលើទឹកដីខ្មែរមួយទៀតលោកជេមសុកការពារចានបង្អែមផ្អែម100,000ដុល្លារនេះបាននិយាយថាត្រាំអាចនឹងត្រូវបានគេសម្លាប់ក្នុងពីលណាមួយដោយយថាហេតុករណីទាំង4នេះបើញាតញោមរៀបចំសនំបែបបត់ឲ្យចាត់វិធានការបុគ្គលនេះរៀកនោមឲ្យចិនរិនពូបើធ្វើរៀកនោមបងប៉ុន្តែប្រហែលជាបងប្អូនខ្មែរយើងមានមេត្តាទៅលើបុគ្គលជេមសុកខ្លាំងជាងជេមសុកមានមេត្តាមកលើបុរដ្ឋខ្មែរបុគ្គលនេះប្រព្រឹត្តអំពើទុច្ចរិតទៅនឹមពាក្យឲ្យគណៈបកប្រជាជនក្នុងនាមជាតិខ្មែរឲ្យបានផ្អែមបន្លែមកចានតែឯងអញ្ចឹងវាអាចដល់ពេលវេលាមួយដែលបុរដ្ឋខ្មែរគ្រប់គ្នាត្រូវធ្វើហើយខ្ញុំកណាគឺថាការជជែកគ្នានេះសំរុំវាប្រមាណនាទីហើយចេះឈរ53នាទីដូច្នេះខ្ញុំកណាគឺថាចង់ប្រគិនពេលវេលាទៅប្តីប្រគុណសង្កបាឡោខឹមបណ្ណាឲ្យព្រះអង្គជួយផ្ដល់ជាអនុសាសន៍ដល់ប្រជាពលរដ្ឋខ្មែរតើយើងត្រូវធ្វើយ៉ាងណាត្រូវបន្តស្ដាប់បុគ្គលនិយាយការពារចានពងអែមរបស់ខ្លួនឬក៏ពលរដ្ឋខ្មែរត្រូវចាត់វិធានការតាមរូបភាពណាមួយដែលខ្លួនអាចធ្វើបានសូមរដ្ឋនីយនិមន្តផ្ដល់ជាអនុសាសន៍ឲ្យញាតិញោមអ្នកតាមដានស្ដាប់ការផ្សាយរបស់យើងសូមទីជាពុទ្ធិកានេះបន្តិចថាសូមបីតែជើងសុខនៅក៏បាននិយាយតាមសម្ដីរបស់មន្ត្រីមួយចំនួនរបស់គណៈបព្វជិជនថាទោះបីជា EPA គេផ្ដាច់ពួនប្រតិបត្តិអនុគ្រោះពួនយ៉ាងណាក៏ដោយក៏ប្រទេសកម្ពុជាមិនស្លាប់ដែរប្រជាពលរដ្ឋខ្មែរមិនស្លាប់ដែរតាមពិតវាមិនស្លាប់តែថ្នាក់ដឹកនាំក៏ដូចជាតកូលបព្វពួកអ្នកមាននឹងមួយចំនួនហ្នឹងហើយប៉ុន្តែប្រជាពលរដ្ឋតាមមូលនៅក្នុងប្រទេសនឹងគឺទទួលរងក្នុងហានិភ័យពោះណាហើយយើងមិនអាចទាញព្រឹត្តិការណ៍ក្រោយ93កាលឆ្នាំ93មកដល់2018នឹងបានទេគឺយើងត្រូវចៃឲ្យដាច់ព្រឹត្តិការណ៍ពី79មកដល់ឆ្នាំ90ហ្នឹង
ពី79មកដល់90ពេលនោះគឺបានន័យថាប្រទេសខ្មែរគឺអនុវត្តសេដ្ឋកិច្ចផែនការប៉ុន្តែក្រោយពី93មកដល់2018នេះគឺប្រទេសកម្ពុជាយើងអនុវត្តសេដ្ឋកិច្ចទីផ្សារសេរីអញ្ចឹងសេដ្ឋកិច្ចទីផ្សារសេរីនេះវាមានន័យផលច្រើនណាស់ដល់ប្រជាពលរដ្ឋក៏ដូចជាដល់ប្រទេសខ្មែរយើងជាពិសេសគឺធ្វើឲ្យប្រទេសខ្មែរយើងមានកំណើនសេដ្ឋកិច្ចខ្ពស់តាមរយៈការនាំនៅផលិតផលផ្សេងៗមកកាន់ទីផ្សារអន្តរជាតិជាពិសេសមកកាន់ទីផ្សារអឺរ៉ុបសហរដ្ឋអាមេរិកជប៉ុនអង់គ្លេសជាដើមហើយបណ្ដាប្រទេសទាំងនោះភាគច្រើនសុទ្ធសឹងតែជាប្រទេសសេរីហើយគេក៏បានមើលឃើញនៅប្រទេសខ្មែរថាប្រទេសខ្មែរយើងជាប្រទេសដែលកំពុងអភិវឌ្ឍស្ថិតនៅក្នុងក្របខ័ណ្ឌបន្ទាត់ភាពក្រីក្រអញ្ចឹងគេក៏បានផ្ដល់នៅប្រព័ន្ធអនុគ្រោះពន្ធដល់ប្រទេសកម្ពុជាយើងឬអឺរ៉ុបចឹងគេបានផ្ដល់ប្រព័ន្ធអនុគ្រោះពន្ធហើយអាមេរិកក៏ផ្ដល់បានផ្ដល់ប្រព័ន្ធអនុគ្រោះពន្ធផងដែរដើម្បីជួយសម្រួលដល់ការវិនិយោគក៏ដូចជាការរកស៊ីរបស់ជាបរតខ្មែរជាពិសេសគឺជួយជំរុញឲ្យសេដ្ឋកិច្ចខ្មែរមានកំណើនកាន់តែខ្ពស់បង្កលក្ខណៈឲ្យមានការងារធ្វើកាន់តែច្រើនហើយធ្វើឲ្យជាបរតខ្មែរយើងក៏ទទួលបានការងារធ្វើណាធ្វើនឹងច្រើនបានចំណូលនឹងច្រើនដែរធម្មតាទេកាលណាបើមានការវិនិយោគទុនច្រើនធ្វើឲ្យទីផ្សារការងារក៏កាន់តែច្រើនប៉ុន្តែផ្ទុយទៅវិញកាលណាបើទីផ្សារការងារយើងថយចុះបានន័យថាផលិតកម្មទីផ្សារផលិតកម្មថយចុះអ្នកវិនិយោគទុននឹងថយចុះអាទីផ្សារការងារក៏ថយចុះអញ្ចឹងកាលណាបើថយចុះសេដ្ឋកិច្ចជាតិក៏វាថយចុះដែរណាវាធ្វើឲ្យមានហានិភ័យដល់ប្រទេសហ្នឹងហើយរឿងនេះគាត់ថាជាដំណាក់កាលទី1ទេតាក់ទងទៅនឹងការដកប្រព័ន្ធអន្តរជាតិពុនហើយសូមលោកទិនស្វាដែលទទួលបានបង្ហាញម្ចាស់ហ្នឹងសូមមេត្តាគិតឡើងវិញហើយកុំនិយាយថាមេត្រាដឹកនាំរដ្ឋថៃបាលនឹងមានមេត្តាធម៌អីបើមានមេត្តាធម៌មែនមិនឲ្យមិនដល់ឋានៈឲ្យអន្តរជាតិគេដាក់ទណ្ឌកម្មសេដ្ឋកិច្ចដល់ប្រទេសកម្ពុជាទេមូលហេតុដោយសារតែកម្ពុជាមិនព្រមគោរពនូវសិទ្ធិមនុស្សគ្រប់សិទ្ធិប្រជាពលរដ្ឋសិទ្ធិការងារយើងដឹងហើយរយៈកាលនៃការអភិវឌ្ឍសេដ្ឋកិច្ចជាតិនេះវាជាង3ទសវត្សរ៍មកហើយគួរណាស់តែទីមានទីផ្សារការងារសម្បូរបែបហើយប្រជាពលរដ្ឋប្រមាណជាង10លាននាក់ប៉ុណ្ណឹងហើយមិនគួរណាមានប្រជាពលរដ្ឋចម្ដាក់ស្រុកទៅកូរ៉េទៅថៃច្រើនលឹះលុបបែបហ្នឹងវាមិនគួរនឹងកើតមាននៅក្នុងប្រទេសដល់តូចមួយប៉ុណ្ណឹងនេះហើយគឺជាការពមៀនរបស់អន្តរជាតិណាទី1ជំហានទី1ឬប្រព័ន្ធអនុគ្រោះពន្ធទី2បន្តមកទៀតវានឹងមានការដាក់ទណ្ឌកម្មផ្នែកសេដ្ឋកិច្ចការហាមឃាត់ប្រទេសមួយចំនួនដែលជាដៃគូពាណិជ្ជកម្មរុស្ស៊ីជាមួយប្រទេសកម្ពុជានឹងគឺហាមទិញនៅផលិតផលរបស់កម្ពុជាយើងមើលឃើញអាសូចនាករនៃការវិវត្តនយោបាយប្រទេស
លើពិភពលោកមួយទៀតឃើញហើយដោយប្រទេសវេណេស៊ុយអឡាជាដើមតំបងគឺគេពំមានដាក់ទណ្ឌកម្មសេដ្ឋកិច្ចក្រោយមកទៀតគេហាមឃាត់ប្រទេសដែលជាដៃគូពាណិជ្ជកម្មហ្នឹងទិញផលិតផលវេណេស៊ុយអឡាហ្នឹងឯកាលណាបើគេហាមឃាត់គេមិនរອບរងគេមិនធ្វើការរស់ស៊ីជាមួយហើយសួរថាប្រទេសអានឹងវាទទួលនឹងហានិភ័យយ៉ាងម៉េចបើថាសេដ្ឋកិច្ចក៏ធ្លាក់ចុះអនុភាពថវិកាអនុភាពសេដ្ឋកិច្ចរហូតដល់មានអតិផរណាប្រទេសផរណាដើម្បីតម្លៃផ្សេងផ្សេងទៀតនៅក្នុងស្រុកនោះគឺវាកើតឡើងមិនន័យថាតម្លៃប្រាក់នៃរូបិយប័ណ្ណជាតិនោះគឺមិនន័យថាវាអត់មានតម្លៃទេអញ្ចឹងវាជួបហានិភ័យខ្ពស់ណាចំពោះអ្នកដែលបានមើលស្រាលទៅលើទិដ្ឋភាពនៃ EPA ក៏ដូចជាប្រព័ន្ធពាណិជ្ជកម្មអន្តរជាតិនេះគឺវាជាបញ្ហាក៏ដូចជាហានិភ័យមួយសម្រាប់ប្រទេសកម្ពុជាយើងខ្លាំងណាស់ទៅថ្ងៃអនាគតទៅអញ្ចឹងសូមលោកជើងស្វាគិតឡើងវិញតាមឋានៈដឹកនាំមានមេត្តាធម៌បើមានមេត្តាធម៌មែនគឺมันអាចធ្វើបានបដិឲ្យប្រទេសជួបនៅធ្លាក់ក្នុងជ្រុងមរណៈនោះឡើយណាសូមអរគុណអរគុណបន្ថែមតើប្តីប្រគុណមានជាអនុសាសន៍ចំពោះពលរដ្ឋតែម្ដងចំពោះពលរដ្ឋខ្មែរគ្រប់រូបនឹងតែម្ដងតើត្រូវធ្វើយ៉ាងម៉េចក្នុងស្ថានភាពបែបនេះតើគូស្ដាប់បុគ្គលប្រភេទនយោបាយការពារច័ន្ទបង្អែមរបស់ខ្លួនឬក៏ពលរដ្ឋខ្មែរគូឈោចំហក្នុងរូបភាពណាដើម្បីការពារផលប្រយោជន៍សង្គមជាតិរបស់ខ្លួនផងក៏ដូចជាការពារពលរណភាពទឹកដីរបស់ខ្លួនផងប្រកបណាស់ដែលខ្ញុំកណាហ៊ានលើកថាពលរណភាពទឹកដីដោយសារបើសិនជាប្រទេសមួយមានបញ្ហានឹងវិបត្តិទីក្នុងជាតិហើយពលរណភាពទឹកដីនឹងបាត់ជាទូអង្គឧទាហរណ៍ក្នុងទសវត្ស80ពេលដែលខ្មែរកំពុងបង្កវិវាទទីក្នុងយូនរង្កេលព្រំដែនហើយក្រោយពីរង្កេលព្រំដែនជីកបលាយព្រែកទេរួចតាំងពីស្វាយរៀងរហូតមកដល់ខេត្តតាកែវយើងមើលឃើញថាក្រោយពីគេជីករួចស្រួលបួលខ្មែរមានការព្រមព្រៀងទីក្នុងគេសុំឲ្យខ្មែរទទួលស្គាល់អាសន្ធិសញ្ញា82 83 85ហ្នឹងដែលជាសន្ធិសញ្ញាបោះក្នុងពេលដែលខ្មែរយើងកំពុងកើតហានិភ័យទីក្នុងជាតិអញ្ចឹងបើសិនជាក្នុងដំណាក់កាលមួយនេះដែលខ្មែរអាចមានហានិភ័យអនភាពសេដ្ឋកិច្ចនិងវិវាទនយោបាយទីក្នុងជាតិមួយកម្រិតខ្ពស់តើពលរដ្ឋខ្មែរគ្រប់រូបគូឈរក្នុងជំហរណាជួគូឈរជំហរជាមួយក្រុមណាដើម្បីធានាពីពលរណភាពទឹកដីរបស់ខ្លួនផងអំពីសុវត្ថិភាពស្បៀងនិងសេដ្ឋកិច្ចរបស់សង្គមរបស់ខ្លួនផងសូមជួយប្រគិននិងប្រទានជាអនុសាសន៍ដល់ពលរដ្ឋខ្មែរតែម្ដងកណាតាជាអនុសាសន៍ចុងក្រោយរបស់ខ្ញុំកណាក៏សូមអំពាវនាវក៏ដូចជាក្រើនរំលឹកដល់ប្រជាពលរដ្ឋក៏ដូចជាប្រជាពុទ្ធបរិស័ទខ្មែរទូទាំងប្រទេសក៏ដូចជាប្រជាពលរដ្ឋខ្មែរមួយចំនួនដែលរស់នៅក្រៅស្រុកផងដែរឲ្យបានជ្រាបតាក់ទងទៅនឹងការវិវាទនយោបាយនៅក្នុងប្រទេសកម្ពុជាយើងនេះក្រោមការប្រួយផ្ដើមឡើងដោយគណៈបកប្រជាជនគណៈបកកំពុងតែកាន់ណាយដែលបានរំលោភទៅនឹងច្បាប់រដ្ឋធម្មនុញ្ញនៃប្រជាជនជាតិកម្ពុជាហើយធ្វើឲ្យប៉ះពាល់ទៅដល់ផលប្រយោជន៍សេដ្ឋកិច្ចជាតិយ៉ាងធ្ងន់ធ្ងរអញ្ចឹងទេសូមប្រជាពលរដ្ឋទាំងអស់គ្នានឹងយើងភ្ញាក់រលឹកយើងក្រោកឡើងយើងឈរជាមួយនឹងអ្នកស្នេហាជាតិយើងឈរជាមួយនឹងលទ្ធិប្រជាធិបតេយ្យមានតែលទ្ធិប្រជាធិបតេយ្យមានតែអន្តរជាតិទេ
ដែលអាចជួយប្រជាពលរដ្ឋខ្មែរយើងឲ្យមានលទ្ធភាពឲ្យការពារនៅមរណភាពអធិបតេយ្យភាពជាតិបានការពារនៅផលប្រយោជន៍នៃប្រទេសជាតិកម្ពុជាយើងបានគឺយើងឈរជាមួយនឹងអន្តរជាតិជាពិសេសយើងឃើញហើយថាអន្តរជាតិមកដល់ពេលនេះមកនេះគឺគេកំពុងតែយកចិត្តដាក់យ៉ាងខ្លាំងជាមួយនឹងប្រជាពលរដ្ឋខ្មែរគឺគេឈរនឹងជាមួយប្រជាពលរដ្ឋខ្មែរយើងអញ្ចឹងសូមយើងទាំងអស់គ្នាក្រោកឡើងភ្ញាក់រលឹកឡើងមិនថាយើងចូលរួមគ្រប់រូបភាពទាំងអស់ដើម្បីធ្វើឲ្យការពារនៅប្រទេសជាតិយើងឲ្យខាងតែបានព្រោះថាពេលវេលាយើងគឺនៅមានពេលវេលាតិចណាស់សម្រាប់ជួយជាតិមាតុភូមិរបស់យើងយើងដឹងហើយថាធម្មតាទេកាលណាបើប្រទេសវាមានបញ្ហាមានបញ្ហាឬវិវាទផ្ទៃក្នុងកើតឡើងវាធ្វើឲ្យប្រទេសជិតខាងគេមានឱកាសដើម្បីរំលោភបំពាននៅអធិបតេយ្យភាពរបស់យើងដោយកាលពីទសវត្សឆ្នាំ79 8ជាងមកហោហែមកអញ្ចឹងគឺមិនន័យថាបរណភាពរបស់យើងទឹកដីដែនដីដែនគោកដែនទឹករបស់យើងមួយចំនួនក៏ត្រូវបានបាត់បង់ដែរដោយសារដែលសារថាយើងបានចូលរួមទឹកទាំងអស់គ្នាម្ល៉េះតែឆ្លោះគ្នាទៅក្នុងខ្លួនឯងអញ្ចឹងទេយើងឆ្លោះគ្នាក្នុងពេលនេះគឺយើងឆ្លោះដើម្បីការពារនៅបូរណភាពអធិបតេយ្យភាពរបស់យើងក៏ដូចជាសេដ្ឋកិច្ចជាតិរបស់យើងឲ្យរស់នៅគង់វង្សដើម្បីជាប្រយោជន៍ដល់ប្រជាជនក៏ដូចជាប្រជាពលរដ្ឋក៏ដូចជាកូនខ្មែរចំនួនក្រោយទៀតបានស្គាល់នៅសមិទ្ធផលទាំងឡាយដែលពុកប្រាក់បរោះក៏ដូចជាប្រាក់បរោះចំនួនមុនបានបន្សល់ទុកឲ្យដែលបានការពារទុកបន្តឲ្យយើងទាំងអស់គ្នាថែរក្សាបន្តទៅទៀតយើងមានសង្ឃឹមតែលើប្រជាពលរដ្ឋខ្មែរគ្រប់ទឹកទីនិងគ្រប់និន្នាការសុំមេត្តាប្រាប់ឡើងដើម្បីជួយឈរជាមួយនឹងអន្តរជាតិទាំងអស់គ្នាដើម្បីជួយប្រទេសកម្ពុជាយើងក្រាសសូមអរគុណគណៈអរគុណប្តីប្រគុណសង្កបាឡូគមុនណាចំពោះអនុសាសន៍ចុងក្រោយគឺអំពាវនាវឲ្យពលរដ្ឋខ្មែរឈរនៅជាមួយនឹងសហគមន៍អន្តរជាតិជាពិសេសជាមួយនឹងអ្នកប្រជាធិបតេយ្យមានតែជំរឹះនោះទេដែលយើងអាចទប់ស្កាត់បញ្ហានៃការរំលោភបំពានប្រជាពលរដ្ឋរបស់ខ្លួនបានរឿងអ្នកវ័យ8ឆ្នាំបាយមានញោមឡើងមកខមមិនថាលួចលុយខ្មោចកែមលីហើយនឹងអ្នកវ័យ8ឆ្នាំអាបាយ EBA នោះគ្រាន់តែជាភាសាដែលញាតញោមចង់បញ្ចេញតាមអារម្មណ៍ដែលញោមគិតខ្ញុំកណាបានឃើញថាទស្សនៈនៃការចោតប្រកាន់រឿងលុយខ្មោចកែមលីនេះគឺបំណងធំធ្វើម៉េចឲ្យកិត្តិយសកែមលីនឹងសូន្យពីព្រោះគេឃើញគ្រប់គ្នារដ្ឋាភិបាលពូហ៊ុនសែននឹងមើលឃើញថាមានតែបុត្របុនតេងទេដែលហ៊ានជំនះគ្រប់ឧបសគ្គរឿងចង់កវិតចូលខ្មោចកែមលីនៅស្រុកកំណើតហ្នឹងប៉ុន្តែបុត្របុនតេងជំនះអោបខ្មោចទុកដើម្បីការពារកិត្តិយសដូច្នេះគេកំចាយបុត្របុនតេងមួយទៅតម្លៃបណ្ឌិតកែមលីវាសូន្យហើយហើយរឿងថាវិការបុនញាតញោមនៅតាស៊ូសនុនដែនដែលអាត្មាក៏ឆ្លើយច្រើនដងហើយថាអាត្មាធ្វើគណៈកម្មការបុនតែមិនកាន់ប្រាក់អ្នកកាន់ប្រាក់គឺបុរជនាហើយនឹងកែមរុទ្ធិសិទ្ធកែមរុទ្ធិសិទ្ធបានឡើងមកនិយាយខ្លួនឯងថាបុត្របុនតេងអត់ដែលនៅក្បែរកលែងចូលប្រាក់ទេហើយបុរជនាឡើងមកសន្មមនិយាយប្រាប់មហាជនថាគុំថាលើយលួច 30,000 ដុល្លារម៉ាសេនក៏ដែលគុណបុត្របុនតេងមិនដែលមើលផងណាដូច្នេះរឿងឆន្ទៈនៃការចោតប្រកាន់ញោមបន្តចោតយ៉ាងណាក៏ចោតទៅចោះប៉ុន្តែដោយសារញាតញោមស៊ូហើយអាត្មាមិនឆ្លើយថាអាត្មារត់គេចដូច្នេះអាត្មាសូមជូនជាគណិតប៉ុណ្ណឹងចោះបំណងធំរបស់គេធ្វើម៉េចកុំអោយមានអ្នកហ៊ានការពារកិត្តិយសកែមលី
សពថ្ងៃដូចញាតិញោមឃើញហ្នឹងមួយម៉ៃសពបែបយ៉ាងហើយបើអាត្មានៅជំនះការពារតទៀតគេប្តឹងយើងដាក់គុកច្បាប់ដូច្នេះសេណារីយ៉ូរបស់គេសម្លាប់ទាំងជីវិតលោកបណ្ឌិតកែមលីហើយមិនទុកកិត្តិយសកែមលីដើម្បីបំរើឲ្យជាតិខ្មែររុងរឿងដោយសារទេសនាកែមលីទេគឺត្រូវវៃកំទេចទេសនានិងកិត្តិយសតទៀតដូច្នេះទាំងអស់នេះអាត្មាហៅថាមហាអូក្រិតជនត្រូវទៅប្តឹងទូពួកនឹងឯងចិនរិនពួកទៅប្តឹងទូពួកអានេះបំផ្លាញទាំងជីវិតនិងកិត្តិយសនឹងបានត្រូវរឿងអ្នកបំផ្លាញឆ្នាំងបាយវ័យ8ឆ្នាំបាយមិនមែនពួកអ្នកដែលធ្វើការពិភាក្សាជជែកគ្នាជុំវិញការការពារ EBA ទេអ្នកដែលវ័យ8ឆ្នាំបាយកម្មការនីនិងសេដ្ឋកិច្ចជាតិខ្មែរគឺរដ្ឋាភិបាលរបស់លោកហ៊ុនសែនដែលមិនព្រមគោរពតាមគោលការណ៍ដែលខ្លួនបានព្រមព្រៀងជាមួយនឹងសហគមន៍អឺរ៉ុបគេចង់ឲ្យគោរពសិទ្ធិមនុស្សគេចង់ឲ្យបោះឆ្នោតដោយសេរីត្រឹមត្រូវយុត្តិធម៌គេចង់ឲ្យមានប្រព័ន្ធសារព័ត៌មានឯករាជ្យគេចង់ឲ្យមានគណៈបកនយោបាយចូលរួមគេចង់ឲ្យមានគណៈបកសង្គ្រោះជាតិរឿងទាំង5ហ្នឹងបើរដ្ឋាភិបាលធ្វើបានមានន័យថារដ្ឋាភិបាលចេះការពារឆ្នាំបាយខ្លួនឯងហើយបណ្ឌិតស្វាប៉ាហ៊ីសុទូចនិយាយថាបើធ្វើតាមសហគមន៍អឺរ៉ុបបាត់បង់អធិបតេយ្យភាពបាត់បង់អធិបតេយ្យភាពយ៉ាងម៉េចពីព្រោះគេចង់ឲ្យខ្មែរខ្លាំងខ្លាំងសេដ្ឋកិច្ចកណាខ្លាំងសេដ្ឋកិច្ចនយោបាយខ្លាំងហើយកាលណាសេដ្ឋកិច្ចរឿងមើមការទូតវាដើរទៅតាមគ្នាព្រោះមានលុយធ្វើកិច្ចការការទូតបើអត់សេដ្ឋកិច្ចនៅតែប្រាក់ជិះយន្តហោះមិនបានទៅធ្វើការទូតជាមួយអ្នកណាទៅប្រឹងធ្វើនយោបាយជាមួយណាទៅអត់រួចទេប្រទេសក្រជាទូតទៅបើធ្វើនយោបាយក៏ធ្វើមិនស្មើមុខគេដែរធ្វើក្នុងនាមអ្នកសុំជំនួយគេដូច្នេះគេមិនបានអោយតម្លៃកិត្តិយសយើងដៃគូនយោបាយស្មើមុខគេទេគេអោយតម្លៃយើងក្នុងនាមជាអ្នកសុំជំនួយពីគេជាប្រទេសទទួលជំនួយពីគេប៉ុណ្ណោះដូច្នេះហើយពិចារណាចំណុចនេះសារជាថ្មីបើសេដ្ឋកិច្ចខ្លាំងនយោបាយប្រកាសថាខ្លាំងហើយធ្វើនយោបាយដោយស្មើមុខចំពោះប្រទេសដៃគូអញ្ចឹងឆ្នាំបាយដែលវ័យបំបែកធំមែនទែនគឺរដ្ឋាភិបាលហ៊ុនសែននឹងហើយអ្នកវ័យមិនមែនពួកអ្នកអង្គុយនិយាយព្រួយបារម្ភរឿង EBA ទេហើយជេមសុកបានលើកឡើងអ្នកណានិយាយរឿងបាត់បង់ EBA គឺជាការល្ងង់ខ្លៅជាការបំភីគេភីដោយសារក្រែងខ្មែរនឹងស្លាប់ទៅនៅប្រជាធិបតេយ្យងើបនៅសេដ្ឋកិច្ចជាតិប្រជាពលរដ្ឋរងគ្រោះនឹងបញ្ហាជំពាក់លុយមីក្រូហិរញ្ញវត្ថុអញ្ចឹងគេព្រួយបារម្ភអានឹងបានតែគេនិយាយហើយពួកអ្នកនិយាយពួកអាត្មានិយាយពួកគណៈបកសង្គ្រោះជាតិមិនមែនអ្នកកាន់កូនសដំណោះស្រាយគណៈបកសង្គ្រោះជាតិអត់មែនជាអ្នកកាច់ចង្កូតហើយអ្នកធ្វើការសម្រេចចិត្តអយ EBA នៅឬក៏ទៅទេអ្នកដែលកាន់កូនសធ្វើការសម្រេចចិត្តខ្ពស់គឺហ៊ុនសែននិងបកពូហ៊ុនសែនពួកយើងគ្រាន់តែជាអ្នកសម្ដែងការព្រួយបារម្ភប៉ុណ្ណោះមិនមែនជាអ្នកសម្រេចចិត្តទេដូច្នេះសូមញាតិញោមជួនរួមជាតិមេត្តាពិចារណាចំណុចនេះសារជាថ្មីហើយអាត្មាសូមផ្ដល់ជាអនុសាសន៍គំនិតដែលញាតិញោមយកទៅត្រិះរិះពិចារណាទី1មិនត្រូវបែកបាក់រវាងអ្នកប្រជាធិបតេយ្យដូចគ្នាត្រូវការពារអ្នកប្រជាធិបតេយ្យជាអ្នករងគ្រោះអ្នកប្រជាធិបតេយ្យអ្នករងគ្រោះជាតិខ្មែរក៏ជាអ្នករងគ្រោះអញ្ចឹងយើងត្រូវធ្វើទី1គឺសាមគ្គីរវាងអ្នកស្នេហាជាតិដូចគ្នាទី2មិនត្រូវស្ដាប់ការជជែកការពាររដ្ឋាភិបាលរបស់លោកហ៊ុនសែនទេតែផ្ទុយទៅវិញត្រូវចូលរួមនិយាយពីហានិភ័យជាតិនិងចូលរួមធ្វើសកម្មភាពនយោបាយអយសកម្មបានយើងអាចការពារអ្វីដែលខ្មែរមានបើពុំដូច្នោះទេខ្មែរនឹងកើតបញ្ហាពលរដ្ឋភាពទឹកដីនឹងបាត់បង់ទៅតាមអំណាចដែលពួកជនបរទេសជិតខាងយើងមានបំណងចង់ឈ្លានពានដូច្នេះ
ការងារនៅលើដៃរបស់ពលរដ្ឋខ្មែរគ្រប់រូបនិងនៅលើការចូលរួមរបស់ប្រជាពលរដ្ឋខ្មែរគ្រប់រូបមានតែការចូលរួមនិងភាពក្លាហានទេដែលយើងអាចការពារបូរណភាពទឹកដីយើងបានដូច្នេះការផ្សាយរបស់ខ្ញុំកណ្ដាលអាត្មាទាំងពីរព្រះអង្គដល់ពីលលាននឹងបញ្ចប់មុននឹងបញ្ចប់សូមប្រសិទ្ធពរបវរមហាប្រសើរប្រគិនប្តីប្រគុណសង្កបាលោកគុំបណ្ណាដែលព្រះអង្គបានចំណាយពេលចូលរួមជជែកពិភាក្សាគ្នាក្នុងកម្មវិធីនេះទោះជាអេរឺបន្តិចក៏យើងនៅតែជជែកគ្នាកើតរូបប្តីប្រគុណមិនដើនៅនឹងថ្កល់ប៉ុន្តែយើងជជែកបានដល់បញ្ចប់ហើយសូមប្រគិនពរឲ្យប្តីប្រគុណមានសុខភាពល្អសំណាងល្អហើយប្រកបកិច្ចការនៅក្នុងប្រតិប្រាំងបានជោគជ័យហើយក៏សូមជូនពរដល់ញាតិញោមជនរួមជាតិសូមឲ្យញាតិញោមបានសុខចម្រើនថ្ងៃនេះថ្ងៃចាប់ផ្ដើមនៃការធ្វើការនៅក្នុងព្រះរាជាណាចក្រកម្ពុជាសូមបើកបរប្រយ័ត្នប្រយែងទាំងអស់គ្នាដើម្បីការពារសុវត្ថិភាពរបស់ញាតិញោមអាយុនៅទោះជាបញ្ហាកើតក៏យើងអាចដោះស្រាយបានប៉ុន្តែបើបញ្ហាកើតបាត់ជីវិតយើងដោះស្រាយបញ្ហាជាតិយើងមិនបានទេដូច្នេះយើងត្រូវប្រយ័ត្នប្រយែងក្នុងការធ្វើដំណើរគូតែមានសតិជាប់នឹងខ្លួនពីព្រោះមធ្យោបាយនៃការធ្វើដំណើរតាមដងផ្លូវក្នុងប្រទេសជាតិនៃកម្ពុជាមានបញ្ហាគ្រោះថ្នាក់ចរាចរណ៍ស្លាប់ពី5ទៅ7នាក់ជាប្រចាំរបួសពី15នាក់ទៅ20នាក់ជាប្រចាំក្នុងមួយថ្ងៃដូច្នេះហានិភ័យរបស់ជាតិយើងមិនមែនត្រឹមតែសេដ្ឋកិច្ចនិងនយោបាយទេសូម្បីតែជីវិតរបស់ប្រជាជនខ្មែរដែលដើរលើដងផ្លូវក៏ស្ថិតនៅក្នុងហានិភ័យខ្ពស់ដែរឬគល់នៃបញ្ហានេះក៏មកពីបញ្ហានៃការអនុវត្តច្បាប់ធូររលុបដើម្បីដោះស្រាយបញ្ហាបានជូនពរឲ្យញាតិញោមមានសុខភាពល្អហើយមានសុវត្ថិភាពក្នុងជីវិតចូលរួមសកម្មភាពឲ្យបានច្រើនគ្រប់គ្រប់គ្នាខ្ញុំកណ្ណាសូមនមស្ការលានិងចម្រើនពរលា